ចេម្ចាស់ជើងឯកប្រពន្ធកំពូលចុងភៅលើកទី3កញ្ញាសុឈីហួនដែលទទួលបានសិទ្ធិធ្វើម្ហូបជូនចំពោះកំពូលទេវតាធានផឹងគ្រូទេថាខ្ញុំត្រូវសោយធំចាំជាទេមិនដឹងចោលស្អីមែនព្រោះថាស្រីស្អាតម្នាក់នេះចិត្តបានឡើងធំហើយមានរឿងអីហ្នឹងកុំប្រាប់ថាកំពុងទាន់សម័យឆ្លងភពនៅគេណាបុកក្បាលជ្រូកសក់ក៏ឆ្លងភពដែរខ្ញុំជាមនុស្សដំបងគេហើយដែលឆ្លងភពបែបនេះមិនពិតទេច្បាស់ជាមើលច្រឡំហើយខ្ញុំជាកំពូលចុងភៅស្រីស្អាតមួយចំនួនទាំងមូលតែបាច់ជាឆ្លងភពចូលក្នុងខ្លួនកញ្ញា80គីឡូព្រះមហេសីព្រះមហេសីទ្រង់ដឹងប្រកាយហើយអូព្រះមហេសីនេះខ្ញុំឆ្លងភពមកជាព្រះមហេសីនៅលើមនុស្សរាប់ម៉ឺននាក់តែលក្ខណៈរស់នៅបែបនេះពិតជាគួរឲ្យបារម្ភខ្លាំងណាស់ព្រះមហេសីខាន់សោយអីអស់3ថ្ងៃហើយប្រញាប់សោយបន្តិចទៅនឹងជាចំណីមនុស្សហូបនេះជាម្ហូបដែលព្រះមហេសីចូលចិត្តសោយបំផុតពួកយើងមានផ្ទះបាយដែរទេខ្ញុំចង់ធ្វើម្ហូបខ្លួនឯងព្រះមហេសីពួកយើងត្រឡប់ទៅវិញទៅល្អទេបើមានគេដឹងនោះមានទោសប្រហារជីវិតណាមិនអីទេខ្ញុំជាព្រះមហេសីទាំងមូលអ្នកណាហ៊ានកាត់ទោសខ្ញុំតែព្រះមហេសីភ្លេចថាព្រះមហេសីត្រូវគេទម្លាក់ជុតដំណាក់តិចហើយគឺថាឯងចាំមើលផ្លូវឲ្យខ្ញុំព្រះមហេសីនាងជាណាដឹងដែរទេល្មើសបំរាមគូចរយុបលុបត្រូវមានទោសវាយដកស្លាប់បងប្រុសខ្ញុំត្រឹមជាស្រីបំរើតូចតាចម្នាក់ឃ្លានពេកទៅទប់ចិត្តមិនបានអញ្ចឹងទៅលួចរត់មករកអីហូបនៅដំណាក់ក្រយ៉ាមិនចាំបាច់ប្តឹងផ្ដាល់ដាក់ទោសទេដឹងបបម្ចាស់នេះនាងអ្នកធ្វើមែនទេចង់សាកបបស្នាដៃខ្ញុំដែរទេប្រហែលចានក៏បានដែរធានាថាអែមមិនចាំបាច់រំខានទេយើងមិនហូបលើសពី2-3ម៉ាត់ឡើយរបស់នេះបានមកពីទីណាម្ដាយហើយឡើងសង្ហាកប់តម្រង់មុខនឹងត្រូវថែបដ ாய் ទឹកមុខញញឹមមានល្បិចបែបនេះតិចនាងលួចដាក់ថ្នាំពុលអីទៅនាងហូបមុនទៅអាយ៉ាផ្ដល់សិទ្ធឲ្យនារីមុនទៀនចាំជាថ្លៃថ្នូរសមជាបរិសុទ្ធពិតមែនលោកម្ចាស់លោកមួយម៉ាត់ខ្ញុំមួយម៉ាត់មិនគិតថាស្និទ្ធស្នាលគ្នាពេកទេព្រោះអីពួកយើងទៅជួបគ្នាលើកដំបូងហ្នឹងថាមកមកមិនក៏ហត់អស់រលេងអញ្ចឹងមិនຕົកឲ្យខ្ញុំមួយម៉ាត់សោះហ្មងហីកុំប្រាប់ថាចង់ហូបទៀតណាក្រែងថាមិនហូបលើពី2-3ម៉ាត់នោះអីកុំកម្រើកមានអីត្រូវឲ្យយើងលាក់ខ្លួនលបងកំរោលចូលមកពីណានឹងគ្រាន់តែលួចធ្វើមកហូបសោះមិនមែនដុតផ្ទះសម្រាប់មនុស្សឯណាមិនបាច់ធ្ងន់ដៃពេកក៏បានកម្មាប់ម្នាក់នេះចេះជួយយកអាសាគេគ្រាន់បើប្រុសនិងស្រីនៅក្នុងបន្ទប់តែមួយដោយប្រុសចោលមិនសៀតស្រីខូចអញ្ចឹងក្រាបថ្វាយបង្គំនៅទីនេះគ្មានស្អីទេទៅល្បាតកន្លែងផ្សេងទៅក្រាបទូលបងប្រុសគ្រាន់តែពួកល្បាតឃើញបងភ្លាមដោយកណ្ដុរឃើញឆ្មាអញ្ចឹងខ្លាចឡើងរួញខ្លួនអស់ហើយកុំប្រាប់ថាបងជាព្រះអង្គឲ្យសោះណាបងគឺកុំប្រាប់ណាថាជាកូនអាមាត្យរបស់ព្រះអង្គមិនខុសទេខ្ញុំគឺជាកូនអាមាត្យរបស់ព្រះអង្គមែន
ខ្ញុំឈ្មោះបាយអ៊ី អាបងជាអាម៉ាតពិតមែនណាមើលពីលើដល់ក្រោមគ្មានតោះត្រង់ណាសង្ហាកប់លោកតែបែរជាអូយគួរឲ្យស្ដាយណាស់ស្ដាយពិតមែន ណែមើលទៅណាខុសរឿងហ្នឹង សំតើខ្ញុំមិនបានរើអាងបងត្រង់ថាបងត្រឹមជាអាម៉ាតរបស់ព្រះអង្គទេណា កាម៉ាប់នាងនៅដំណាក់មួយណា ខ្ញុំនៅដំណាក់លឹងនីងខ្ញុំជាស្រីបម្រើរបស់ព្រះមហេសីខ្ញុំឈ្មោះហឺហួ បងប្រុសប៉ៃអ៊ីដើម្បីសងគុណដែលបងបានជួយជីវិតខ្ញុំធ្វើបបរជូនមួយចានទៀតចាស់ ធ្វើអ្នកបម្រើស្ដេចល្ងីល្ងើនោះបែរជានឿយហត់ណាស់ហើយត្រង់និយាយមិនបានដល់ម្លឹងបងប្រុសច្បាស់ជាពិបាកហើយ ឮមកពីណា រឿងហ្នឹងចាំបាច់លើពីគេដែរមើលតែព្រះមហេសីដឹងហើយអភិសេកភ្លាមត្រូវគេឃុំក្នុងដំណាក់ត្រជាក់ភ្លាមចំជាគ្មានបេះដូងចិត្តដាច់មែន ការតែងតាំងព្រះមហេសីស៊ីជាព្រះរាជតម្រេះមហាក្សត្រយានីតែម្ខាងព្រះអង្គគ្រាន់តែមិនចង់ធ្វើជាកូនអុកឲ្យគេបញ្ជាតែប៉ុណ្ណោះ មិនក៏បងដឹងរឿងនេះឬបងជាព្រូននៅក្នុងពោះវៀនស្ដាញ់ ខ្ញុំ ហើយយ៉ាងណាក៏មិនមែនរឿងពួកយើងដែរចំណែកពួកយើងបានញ៉ាំឆ្អែតដេកលក់ស្រួលបានហើយរឿងព្រះអង្គនិងព្រះមហេសីទុកឲ្យពួកត្រង់គិតគូរទៅអេបងណាស្គមស្កាំងពេកហើយហូបឲ្យច្រើនតិចទៅម៉ែខ្ញុំធ្លាប់ប្រាប់ថាណែនពោះទើបមិនសូវនឹកផ្ទះ ត្រូវហើយលើកក្រោយខ្ញុំមានឱកាសហូបម្ហូបនាងទៀតទេ ច្បាស់ជាមានខ្ញុំរស់នៅដំណាក់ត្រជាក់នឹងតើពេលណានឹកឃ្លានម្ហូបខ្ញុំគ្រាន់តែទៅកបែររបងក្រោយដំណាក់ត្រជាក់ហើយព្រុសដូចឆ្កែ3ដងដល់ពេលប្រឡប់ខ្ញុំនឹងមកទីនេះធ្វើម្ហូបឆ្ងាញ់ៗឲ្យបងហូបផ្ទះដៃសាច់ចាប្រណិធានខ្ញុំទៅសិនហើយជួបគ្នាថ្ងៃក្រោយហើយស៊ីក៏ធាត់មិនស៊ីក៏ធាត់ប្រម៉ែក្បាលពោះហើយស្រក់ខ្លះទៅសូមមកចេញរៀងអសអេចេញសាច់ដុំពោះត្រូវទៅយកឲ្យបានអើយងាប់ឥឡូវហើយអើយ ព្រះមហេសីសម្រាប់បន្តិចសើយសាច់ជ្រូកខ្វែងបន្តិចទៅ យកចាញ់ទំងន់ខ្លួនឯងក៏គ្រប់គ្រងមិនបានផងឲ្យគ្រប់គ្រងជីវិតខ្លួនឯងយ៉ាងម៉េចថៅហួរអ្នកណាបញ្ជូនខ្ញុំចូលវាំងពិតប្រកបពុករបស់ខ្ញុំគាត់ដាច់ចិត្តសាហាវមែនលក់កូនដើម្បីបនសាអី អត់ទេគឺព្រះមហេសីទទួលចង់រៀបការនឹងព្រះអង្គលោកមិនទាន់មិនបានយល់ព្រមទេ ហា ព្រះមហាក្សត្រយានីថាឲ្យតែមេតបព្រមប្រគល់ត្រាបញ្ជាកងទ័ពនិងតែងតាំងទ្រង់ជាព្រះមហេសីដោយសារព្រះមហេសីយកជីវិតទៅគំរាមទើបលោកមេតបបង្ខំចិត្តបំពេញតាមបំណងទ្រង់ទ្រង់មិនអីទេអី មិនអីទេខ្ញុំគ្រាន់តែឈឺទ្រង់តិចតួចហើយតាមពិតខ្ញុំដែលបង្ខំលោកពុកខ្លួនឯងឲ្យយកទ្រព្យសម្បត្តិបដូរយកអាពាហ៍ពិពាហ៍រស់នៅដូចក្នុងគុកគ្មានប្តីមើលថែបែបនេះហើយស្ដេចឈួតនឹងមហាក្សត្រយានីអាក្រក់ទាំងពីរយកផលប្រយោជន៍គេឲ្យមិនធ្វើរឿងល្អជាមនុស្ស ព្រះមហេសីឆាប់សើជ្រូកខ្វែងបន្តិចសិនទៅកុំឲ្យលោកមេតបខកបំណងទៀតអី ឲ្យសោយស្អីទៀតបាននាឡើងស្រើតហើយនេះគោលដៅដែលចម្បងធំបំផុតពេលនេះគឺសម្រក់ទំងន់អាងតែខ្លួនជាមហាក្សត្រយានីចង់ធ្វើអីស្រេចតែអញ្ចិតទេខ្ញុំត្រូវតែប្រញាប់ចេញពីវាំងនេះឲ្យបានឯងសើចស្អី ទូលបង្គំគ្រាន់តែសប្បាយចិត្តជួសទ្រង់ព្រះអង្គទ្រង់ខានញញឹមបែបនេះយកមកហើយច្បាស់ជាមានរឿងរីករាយមិនខានទេ យើងជួបមនុស្សគួរឲ្យចាប់អារម្មណ៍ម្នាក់ ស្នំឯកយាងមកដល់ហើយ ថ្វាយបង្គំព្រះអង្គជប់មិញទ្រង់យាងទៅណាខ្ញុំម្ចាស់រកទ្រង់មិនឃើញបារម្ភពីទ្រង់ខ្លាំងណាស់ មិនបានទៅឆ្ងាយទេដើរក្បែរនេះទេ ព្រះអង្គទ្រង់ខានសោកយ៉ាអស់ច្រើនថ្ងៃហើយខ្ញុំម្ចាស់បានឲ្យផ្ទះបាយតូចរៀបចំអាហារសម្រន់ខ្លះថ្វាយទ្រង់ឲ្យខ្ញុំម្ចាស់នៅកំដរទ្រង់ទៅ មិនបាច់ទេយើងមិនឃ្លានគ្មានកាយទេត្រឡប់ទៅវិញបានហើយ ព្រះពរ ព្រះស្នំឯកសូមលើកលែងទោស សូមអីមហូបសំរុំមួយមុខក៏ពួកឯងធ្វើមិនកើតដែរទុកពួកឯងនាំទៅធ្ងន់អីវាំងទេ
ស្នំឯក បងគប់ទៅថ្នាក់ក្រោមបន្តតាមរកទៀតយើងមិនជឿទេថាលើលោកនេះគ្មានម្ហូបណាឆ្ងាញ់ដែលអាចធ្វើឲ្យព្រះអង្គសោយបានទេ ស្នំឯកឮគេនិយាយថា មើលទៅព្រះមហេសីធ្វើរឹកពីដូចស្លូតត្រង់ណាស់តែបែរជាបញ្ជូនគេទៅលួងលោមព្រះអង្គទៅវិញស៊ីឈាអញទៅជំនួសយើងទៅផ្ដល់មេរៀនឲ្យយើងឲ្យដឹងដៃម្ដងមើល ឯងជាអ្នកដែលទៅលួងលោមព្រះអង្គតាមមែនទេ ខ្ញុំអត់ទេ ម៉ែអើយចាប់វាឲ្យជាប់មក ពួកឯងចង់ធ្វើអីហ្នឹងលែងខ្ញុំភ្លាម បកាយទៀតថ្ងៃនេះជំនួសមកឲ្យប្រស្នំឯងបដៅឯរៀងចាំម្ដងឈប់សិនក្បាច់គោចូលអើយហើយសង្កត់ម៉ែនេះណែងាប់ទៅជួយប្រាប់តែណាក៏បានដែរជួយងាប់តែឆាប់អស់ស្រីឈួតនេះចាញ់ទៅអើយចាទៅងាប់ទៅងាប់ទៅព្រះមហេសីមិនអីទេអី មិនអីទេហ៊ានវាយមនុស្សយើងផងហ៎ចង់ងាប់មែនទេនាងតកោស៊ីហ៊ានធ្វើបាបយើងដល់ម្លឹងផងហ៎ព្រះស្នំអាចយើងមកលើកលែងទោសឲ្យអញជាដាច់ខាតត្រឡប់ទៅប្រាប់មេពួកឯងវិញទៅបើហ៊ានមកជន់ទឹកដីយើងធ្វើបាបមនុស្សយើងប្រយ័ត្នខ្លួនយើងនឹងកាត់ករបស់ចៅវាយឯងជាពីរឲ្យបាក់មិនខានទេតោះទៅវិញហេ ព្រះមហេសីដើម្បីជីវិតថោកទាបខ្ញុំម្នាក់ធ្វើឲ្យទ្រង់មានរឿងនឹងស្នំឯងមិនចំណេញទាល់តែសោះ ហើយខ្ញុំមិនឲ្យគេមើលងាយឯងបែបនេះទេមនុស្សមានតម្លៃស្មើគ្នាគ្រាន់តែពិភពលោកមួយនេះអ្នកខ្លាំងស៊ីអ្នកខ្សោយថ្ងៃមុខខ្ញុំនឹងការពារឯង ចប់ហើយភ្លេចសញ្ញាសម្ងាត់ជាមួយនាងបាត់ជាស្ដេចមួយនគរបែរជាព្រុសដូចឆ្កែយកមុខទៅទុកឯណា ថៅហួរពួកយើងមានខ្សែនៅក្បែរស្ដេចល្ងីល្ងើហើយគឺអាប៉ែអាម៉ាតសង្ហានហ្នឹង ស្ដេចល្ងីល្ងើ ចាំតែពេលគេផ្ដល់សញ្ញាមកខ្ញុំនឹងលួចទៅដំណាក់ក្រយ៉ាធ្វើម្ហូបពី3មុខឲ្យឯងបំពន់សុខភាព វ៉ូ អឮទេគេមកដល់ល្មមបាយអេជួបគ្នាយប់នេះ លុះប៉លឹងមិនក្លប់ដូចខ្មោចអញ្ចឹង ពាក្យនេះខ្ញុំអ្នកនិយាយទៅត្រូវមិនព្រមអត់ចង្គៀង មកពីខ្លាចគេដឹងតន់ហ្នឹងណាម្យ៉ាងទៀតតែនខ្ញុំចង់ធ្វើឲ្យបងភ្ញាក់ផ្អើលបងអែមជួយបញ្ចេញសារធាតុដូប៉ាមីនបានណា នឹងជាស្អី គឺថារបស់ផ្អែមជួយឲ្យអារម្មណ៍យើងស្រស់ស្រាយបើបានថែមស្រាតិចតួចពេលនេះច្បាស់ជាអែមជាងនឹងទៀត ឆ្ងាញ់ខ្លាំងណាស់ ក្រែងថាហូបមិនឲ្យលើពី2-3ម៉ាត់នោះអី នេះជាច្បាប់ទម្លាប់ដែលម្ដាយខ្ញុំបានកំណត់ឲ្យ ជាច្បាប់ទម្លាប់ស្អីទៅ ឪពុកខ្ញុំស្លាប់តាំងពីខ្ញុំនៅក្មេងម្ដាយខ្ញុំគ្រប់គ្រងទ្រព្យសម្បត្តិតែម្នាក់ឯងតាំងពីតូចមកគាត់ចាត់ទុកខ្ញុំជាអ្នកបន្តទ្រព្យសម្បត្តិដើម្បីបណ្ដុះបណ្ដាល មេដាធ្លាប់បង្រៀនមិនខ្លះពេលសាយព្រះស្ងោយទោះបីចូលចិត្តនឹងអាហារនោះខ្លាំងប៉ុណ្ណាក៏មិនត្រូវសាយលើពី3ម៉ាត់ដែរមិនត្រូវឲ្យអ្នកដទៃស្មានដឹងពីគំនិតរបស់ខ្លួនបានទេមិនអញ្ចឹងទោះដំណាប់ផ្អែមក៏អាចខ្លាចជាថ្នាំពុលដែរអញ្ចឹងបត់ត្រូវធ្វើយ៉ាងម៉េចបត់នឹងលុតជង្គង់ទទួលពីណី រាល់ពេលដែលខ្ញុំហូបរបស់ដែលខ្លួនចូលចិត្តច្រើនតិចខ្ញុំនឹងត្រូវបានដាក់ពិន័យយូរទៅខ្ញុំក៏កើតជំងឺមិនឃ្លានអាហារ មិនសមហេតុផលតតែសោះជាម្ដាយចង់ចិត្តអាក្រក់ដល់ម្លឹងធ្វើឲ្យដោយផ្ទះបងមានរាជបល្ល័ង្កត្រូវបន្តវេនអញ្ចឹងបាយអី
ជីវិតមនុស្សខ្លីណាស់ຕົកនឹងសោកម្នាក់ពាក់កណ្ដាលទោះពួកយើងទៅស្គាល់គ្នាត្រឹម2យប់ក៏ដោយតែខ្ញុំចង់ធ្វើជាបងខ្លាំងណាស់មានក្តីសុខរាល់ថ្ងៃតែម្ដងហូបតទៀតទៅហូបមួយ ចម្លែកដល់ហើយបងអែមនេះកាន់តែផ្អែមទៅមិនទេ ថ្វាយបង្គំព្រះអង្គថ្ងៃនេះមិនក៏ត្រង់ទំនេរជាងមកជួបស្នំឯកទៅវិញ ជឿយាននាងជាក្មួយរបស់ព្រះមេដានិយាយតាមខ្សែស្រឡាយនាងគួរទៅហៅយើងថាជាម្ចាស់បង ព្រះពរម្ចាស់បង ក៏ប៉ុន្តែទោះនាងទទួលបានការប្រោសប្រណីក៏ដោយក៏នាងមិនអាចរំលោភលើអំណាចព្រះមហេសីដែរ ព្រះអង្គមានបន្ទូលបានន័យថាម៉េចស្នំឯកហ៊ានមិនគោរពព្រះមហេសីតាំងពីកាលមក នាងមិនហ៊ានណាអាងអំណាចកោងកាចទំនើងតាមតែចិត្តទៅរករឿងមនុស្សនៅវាំងឡើងនេះ មិនដឹងថាអ្នកណាប្រឌិតរឿងទម្លាក់កំហុសឲ្យខ្ញុំម្ចាស់ទេអយុត្តិធម៌ណាសូមព្រះអង្គពិនិត្យឡើងវិញ តទៅគ្មានការអនុញ្ញាតពីយើងនាងនិងមនុស្សរបស់នាងមិនត្រូវទៅបង្ករឿងនៅវាំងឡើងនេះទេ ព្រះអង្គ ចាំទុកនាងនៅតែជាមហេសីរបស់យើងជានិច្ច ស្នំឯកស៊ីឈារបស់ដែលយើងចង់បានរៀបចំរួចនៅ ស្នំឯករៀបចំរួចរាល់ហើយនេះជាថ្នាំសម្រាប់ឲ្យតែព្រះអង្គបានសោយរួចច្បាស់ជាចាប់ចិត្តលើត្រង់មិនខានទេ លើកនេះយើងនឹងក្លាយជាមនុស្សស្រីរបស់ព្រះអង្គពេញលក្ខណៈពិតប្រាកដហើយថ្វាយបង្គំព្រះអង្គសូមព្រះអង្គមានប្រសុខភាពល្អកាលថ្ងៃមុននៅព្រះអន្លាអសរដំបូងមានទ្រង់ត្រឹមត្រូវណាស់ជាយានដឹងខុសហើយពី3ថ្ងៃមុនគ្រួសារខ្ញុំម្ចាស់បានផ្ញើស្រាសងហ័ពិសេសមកជាយានចង់សែរួមជាមួយម្ចាស់បងដើម្បីឲ្យម្ចាស់បងជួយណែនាំបន្ថែមខ្លះៗ ដាក់ចុះទៅថ្ងៃនេះយើងមានកិច្ចការសំខាន់ត្រូវធ្វើត្រឡប់ទៅសម្រាប់វិញចុះមិនចាំបាច់ចាំយើងទេ ម្ចាស់បងស្រានេះជួយបំពន់ប្រសុខភាពជាទឹកចិត្តតិចតួចរបស់ជាយានយ៉ាងហោចណាស់ក៏សែមកពេងដែរ យើងមិនចង់មានបន្ទូលជាលើកទី2ទេ ព្រះពរជាយានថ្វាយបង្គំលា ពួកស្រីរកគ្រប់មធ្យោបាយដើម្បីទៅបានក្បែរយើងគ្រាន់តែចង់ដណ្ដើមអំណាចគ្នាប៉ុណ្ណោះស្រានេះពិតជាល្អមែន ពួកមនុស្សសម័យបុរាណមិនក៏ចូលដេកលឿនម៉េះហើយនៅម្នាក់ឯងពិតជាអបសុកខ្លាំងណាស់តែអីមិនក៏បងនៅទីនេះបានដំណាក់លឹងនេះជាកន្លែងហាមឃាត់ចង់មិនក៏បងហ៊ានមកទីនេះទៅវិញ មិនបានទេត្រូវទៅរកឱកាសល្អដើម្បីប្រាប់នាងពីសមាសភាពពិតខ្ញុំមិនអីទេពេលនេះខ្ញុំជាមនុស្សចំណិតព្រះអង្គអត់ត្រូវហើយព្រះមហាសីចូលផ្ទុំហើយនៅ ព្រះមហាសីចូលផ្ទុំហើយមានស្រាទៀតទេខ្ញុំមិនបានផឹកស្រាយូរណាស់ហើយយប់នេះពួកយើងមិនស្វឹងមិនទៅផ្ទះទេពេលនេះបងនៅក្បែរស្ដេចល្ងីល្ងើនោះមានរឿងប្លែកកំ ប្លែងអីអត់ប្រាប់មកជួយសោយគ្នា តាមពិតទៅនៅក្បែរស្ដេចល្ងីល្ងើនោះតាមពិតមិនក៏ថ្ងៃនេះមានអារម្មណ៍ថាក្តៅម្ល៉េះ កាន់តែផឹកកាន់តែក្តៅហើយស្រានេះប្រហែលមានបញ្ហាអីទេដឹងអី ស្រានេះជារបស់ស្នំឯកថ្វាយយើងតើឬក៏យើងធ្វើប្រហែស បងជាអាម៉ាត់តើមិនមែនជាមនុស្សប្រុសពេញលក្ខណៈណាពួកយើងនៅជាមួយគ្នាយ៉ាងម៉េចតែមើលមុខគ្នាលេងក៏មិនអាចផង អ្នកណាថាខ្ញុំមិនមែនជាប្រុស ដឹងតែស្មារតីរត់បាត់មកបងនេះតាមពិតជាអាម៉ាត់ខ្លែងខ្លាយសង យ៉ាងម៉េច
ចាប់ហើយពួកយើងលួចលាក់សាហាយនឹងគ្នាបើគេដឹងមានទោសប្រហារជីវិតមិនខានទេ សាហាយនាងគេងជាមួយខ្ញុំរួចហើយមិនទទួលខុសត្រូវទេ មិនមែនទេតែអីខ្ញុំមានរឿងមួយចង់សារភាពតាមពិតតែខ្ញុំជាព្រះមហេសី នាងជាព្រះមហេសី ខ្ញុំតណាប៉ៃអីខ្ញុំគ្មានចេតនាលាក់បាំងបងទេខ្ញុំត្រៀមខ្លួនដើម្បីរត់គេចពីវាំងរួចហើយចាំពេលខ្ញុំមានលំនឹងនៅខាងក្រៅខ្ញុំមកទទួលខុសត្រូវលើបង នាងគឺជាមនុស្សស្រីដែលប្រើល្បិចបង្ខំយើងឲ្យតែងតាំងជាមហេសីយើងស្មានថានាងខុសប្លែកពីអ្នកដទៃព្រះមហេសីមានឋានៈខ្ពង់ខ្ពស់មកលួចលាក់នឹងប៉ៃអីបែបនេះខុសក្រមសីលធម៌ណាស់តទៅមិនចាំបាច់ជួបគ្នាទៀតទេ មានរឿងអីនឹងមិនក៏សក់ខឹងខ្ទឺតអញ្ចឹងថៅហួរទឹកខ្មៅ ព្រះមេព្រះមហេសី ខ្ញុំត្រូវតែសម្រក់គីឡូខ្ញុំចង់ស្គមខ្ញុំត្រូវតែស្គមឲ្យបាន ព្រះអង្គម្ហូបទាំងនេះគឺថៅហ័រយកមកឲ្យចុងភៅរាជវាំង ខ្ញុំខុសហើយកុំអន់ចិត្តអីណោះខ្ញុំជាមនុស្សនៅដំណាក់លឹងនេះខ្ញុំឈ្មោះហើហួរបើមិនអាចរស់នៅតាមអំពើចិត្តធ្វើតាមបេះដូងខ្លួនឯងទេអញ្ចឹងវាខុសអីពីខ្មោចឆៅដែលដើរបានទៅជីវិតមនុស្សខ្លីណាស់ຕົកនឹងសុកម្នាក់ពាក់កណ្ដាលទោះពួកយើងទើបស្គាល់គ្នាត្រឹម2យប់ក៏ដោយតែខ្ញុំចង់ធ្វើជាបងខ្លាំងណាស់ក្តីសុខមានក្តីសុខរាល់ថ្ងៃ ព្រះមហេសីពិតជាស្អាតណាស់ ថៅហួរគ្រឿងផ្សំដែលឲ្យទិញរៀបចំរួចអស់នៅ រៀបចំរួចហើយព្រះមហេសីមិនក៏រៀបចំគ្រឿងច្រើនក្នុងពេលតែមួយបែបនេះទុកយូរអាចនឹងខូចណា ឱកាសខ្លាចជាអ្នកមានពួកយើងជិតមកដល់ហើយ ទ្រង់ចង់ធ្វើអី ខ្ញុំចង់លក់អាហារសម្រន់រកលុយទុកធ្វើទុនដំបងដើម្បីចេញបើកភោជនីយដ្ឋានក្រៅវាំងទុកកង្វល់មនុស្សស្រីក្នុងវាំងគឺបែបណាដើម្បីរក្សារាងឲ្យបានស្អាតតូចច្រឡឹង ទោះបីយើងចង់សម្រត់ទម្ងន់បន្តិចពិតមែនតែដាច់ខាតមិនឲ្យប៉ះពាល់ដល់កាពះឬខូចសុខភាពទេ ហើយយើងនៅតែចង់រីករាយជាមួយម្ហូបឆ្ងាញ់ៗ បរិមាណច្រើនគ្រាន់បើតែបើវាពិបាកលេបពេកនោះយើងសុំបដូរយកប្រាក់វិញហើយណា ព្រះមហេសីស្រកទម្ងន់ដោយសារអាហារនេះមែនទេ មិនមែនតែប្រានាងខ្ញុំម្ចាស់ឃើញផ្ទាល់ភ្នែកស្រកគីឡូឡើងរៀងច្រឡឹងតែម្ដងការសម្រកបានជោគជ័យខ្ញុំគឺជាពាណិជ្ជកម្មល្អបំផុតរបស់ខ្ញុំ អ្នកទាំងអស់គ្នាគម្រុញគ្នាអីនាំគ្នាតម្រង់ជួរក្នុងមួយថ្ងៃដូចជាតែ10ប្រអប់ទេត្រូវកក់ទុកមុនមួយថ្ងៃអ្នកមកមុនបានមុន ស្នំឯកនេះជាអាហារដែលខ្ញុំម្ចាស់ទិញពីភេលាក្នុងតម្លៃខ្ពស់ជាងគេមិនឲ្យកធាត់ជ្រូកនោះដឹងខ្លួនឡើយ របស់ប៉ុណ្ណឹងសោះហ្នឹងមួយប្រអប់ថ្លៃ10តម្លឹង កធាត់ជ្រូកនោះឆ្លៀតកំណត់ចំនួនលក់ទៀតធ្វើឲ្យដំណាក់ផ្សេងបង្ខំចិត្តថែមប្រាក់ទិញគ្រឿងផ្សំទាំងនេះមើលទៅធម្មតាសោះក៏ប៉ុន្តែធ្វើដៃផ្សំរសជាតិរបស់គេពូកែមែនមិនដឹងថានាងបានរូបមន្តនេះពីណាមកទេ រសជាតិឆ្ងាញ់អញ្ចឹងពួកយើងជួយថែមគ្រឿងផ្សំពិសេសឲ្យនាងទៅកុំឲ្យខាត់ទៅទេអីប្រមូលទុកឲ្យស្អាតយកឲ្យឆ្កែស៊ី
ព្រះមេបងស្រីថៅហោខ្ញុំមកយើងថៃអាហារសម្រាប់ថ្ងៃនេះ ខ្ញុំរៀបចំមកអញរួចហើយ អរគុណបងស្រីថៅហោត្រូវឲ្យម្ចាស់ខ្ញុំក៏អាហារសម្រាប់ខែនេះតែម្ដងដណ្ដើមគ្នារាល់ថ្ងៃបែបនេះពិបាកណាស់ ធ្វើបែបនេះប្រហែលខុសច្បាប់ពំលាប់អញ្ចេះចុះចាំខ្ញុំទៅវិញពិភាក្សាជាមួយម្ចាស់ខ្ញុំសិនបើទ្រង់យល់ព្រមខ្ញុំនឹងជួយសម្រួលឲ្យឯង អរគុណបងស្រីថៅហោដំណាក់លឹងនេះមានកន្លែងអាប់អូក៏ឯងហ៊ានមកដែរមិនខ្លាចម្ចាស់ឯងជាប់គ្រោះចង្រៃតាមទេអីបងស្រីថៅហោខ្ញុំទៅវិញសិនហើយអាហារថ្ងៃនេះម្ចាស់របស់ខ្ញុំមិនយកទៀតទេ មិនដឹងឆ្កែឆ្កួតមកពីណាព្រោះគេទៅពី សើចមួយសិនមនុស្សស្រីនៅក្នុងនេះពិតជាទុកឯងជាម្ចាស់មែនតាប្រាប់ឲ្យដឹងទៅយូរឆាប់វាំងនេះនឹងជារបស់ម្ចាស់យើងហើយបើចេះដឹងខុសត្រូវគួរតែបន្ទាបខ្លួនរស់នៅឲ្យស្ងាត់ស្ងៀមទៅក៏មករកស៊ីមុខរបស់ថោកទាបឲ្យសោះស្នាមឯងរបស់យើងមានបន្ទូលថាមនុស្សនៅក្នុងវាំងគួរតែយកការសន្សំសំចៃធ្វើជាគុណធម៌ពួកឯងទាំងពីរជួយបញ្ចុកអាហារប្អូនស្រីថៅហួរបន្តិចទៅ កុំកម្រើក លេងខ្ញុំទៅពួកអញចង់ធ្វើស្អីលេងខ្ញុំទៅ កុំកម្រើក ស្រីថោកទាប ហ៊ានខំយើងផងអី ម្ចាស់របស់យើងមិនលើកលែងឲ្យពួកអញឡើយ នាងសត្វធាតនៅហ៊ានមករឹងទៀតមើលទៅត្រូវឲ្យវាស៊ីឲ្យទៅបាននេះសន្សំបាន 2000 ដំឡឹងហើយសន្សំបាន 5000 កាលណាខ្ញុំនឹងនាំថៃហួររុនអាយ៉ាអូយ ចេញទៅថៃហួរឯងមិនអីទេ ធ្វើឲ្យទ្រង់រងទុកហើយ អ្នកណាធ្វើបាបឯងយើងនឹងសងសឹកវិញទ្វេដងស្រីអាក្រក់ដូចឆ្នាំពលឯងទៀតហើយហ៎នាងជាអ្នកណាយើងជាបងស្រីរបស់ថៅហួរក៏ជាស្ដេចយមរាជជូនដំណើរនាងដែរអូយនាងមិនត្រឹមតែជាស្រីបំរើក្នុងដំណាក់សោះហ៊ានមកផ្ទះយើងផងពួកអញភ្លើទេអីមិនក៏មិនព្រួតចាំមើលអ្នកណាហ៊ានបើយើងឃើញនាងធ្វើបាបថៅហួរទៀតធានាថានាងនឹងស្លាប់គ្មានដីកប់ចាញ់ទៅនាងទៅស្នាមអាចយើងមកលើកលែងតោឲ្យនាងទេចាំមើលទៅវិញ ព្រះមហេសីមកពីខ្ញុំម្ចាស់អាសមត្ថភាពធ្វើឲ្យទ្រង់ក្តៅក្រហាយ ក្មេងល្ងងនេះឯងជាគ្រួសាររបស់ខ្ញុំមនុស្សក្នុងគ្រួសារគ្មានពាក្យលាក់បាំងអ្វីទេក្រាបទៅព្រះស្នំឯងស្រីកថតនោះមិនដឹងយកស្រីមុខឌឺនោះមកពីណាទេខ្លាចតែថ្ងៃក្រោយនាងលបួងព្រះអង្គបាន ហើយយំមើលតែអាណាងាប់លោឡាធ្វើឲ្យតែយើងនឹងឈឺក្បាលស្រីបំរើមុខឌឺអញ្ចឹងហ៎អញ្ចឹងយើងនឹងចាំមើលទៅជួបវាដែលផ្ទាល់ឲ្យដឹងម្ដង អូថ្មីនេះមិនក៏ងងុយដេកម្លេះខ្យល់បក់ល្វើយដកខ្លួនពីកៅអីមិនរួចសោះនាងម្នាក់នេះឲ្យប្រស្នំឯងវាវាយខ្ញុំម្ចាស់មើលទៅត្រូវប៉ុណ្ណឹងហើយមិនតាន់រៀងទេនាង ហាមលោឡាដាក់ព្រះមហេសីយើងឲ្យសោះ នាងគឺជាព្រះមហេសីនាងជាកធាត់ជ្រូកម្នាក់នោះហ៎ ហ៊ានប្រមាថមើងងាយព្រះមហេសីត្រូវតែបដៅ នាងស្នំឯងត្រូវតែរកយុទ្ធទៅធေါ်ឲ្យខ្ញុំម្ចាស់ នាងនិយាយថាស្រីម្នាក់នេះជាព្រះមហេសីហ៎មានអីមកបញ្ជាក់ មានមូលហេតុអីត្រូវបញ្ជាក់ប្រាប់នាងត្រឹមជាស្នំឯងកំពេចកំប៉ុងមិនត្រឹមតែបំពេញចូលដំណាក់លឹងនេះនៅបណ្ដោយឲ្យស្រីបំរើបង្ករឿងទៀនយ៉ាងម៉េចចង់ត្រូវគេវាយដែរមែន ត្រឹមជាមហេសីគេបោះបង់ចោលហ៊ានមកតាំងខ្លួនជាព្រះមហេសីផងហ៎ពិតជាមិនខ្លាចអ្នកបំរើសារចំអកមែន ព្រះអង្គមិនសពបតីរូបរាងយើងពីមុនមែនតែទ្រង់មិនដកតំណែងយើងចុះនាងសាកទាយទៅមើលផ្អែកតាមរូបសម្រស់យើងបច្ចុប្បន្នថ្ងៃក្រោយទៅមានកន្លែងឲ្យនាងប្រហើនទៀតទេបញ្ញាប់នាំឆ្កែបំរើនាងចេញពីទីនេះភ្លាមទៅបើមិនចង់ឲ្យយើងបដៅម្ដងទៀត ព្រះអង្គចង់ឲ្យព្រះមហេសីគង់នៅវាំងតិចដាច់សយាននេះក្នុងគោលបំណងឲ្យព្រះមហេសីគង់នៅដែលស្ងៀមស្ងាត់តែពួកល្ងងទាំងអស់នេះបែរជាហ៊ានរកស៊ីនៅទីនេះទៅវិញយើងចេញបញ្ជា
ត្រូវយាមកម្មទីនេះឲ្យតឹងរឹងបំផុតកុំឲ្យយើងឃើញថាមានអ្នកលក់ដូរកំប៉ិចកំប៉ុកប្រកបរបស់រកស៊ីទីនេះ ព្រះមេព្រះមហេសីការលួចរត់ចេញជាទោសធ្ងន់ធ្ងរណាស់គិតឡើងវិញទៅ ប្រាក់ពួកយើងសន្សំបានល្មមហើយបើមិនរត់ពេលនេះត្រូវរងចាំស្រីចិត្តខ្មៅនោះកំទេចពួកយើងឯងថៅហួរចាំមើលចុះខ្ញុំធានាថានាំឯងទៅរស់នៅជាមួយ ព្រះមហេសី បាយអីមិនក៏បងមកទីនេះ នាងជានរណា តាមពិតគាត់ចំណាំខ្ញុំមិនបានទេខ្ញុំបានលើថៅហួរនិយាយថាបងមានចិត្តទៅលើព្រះមហេសីមែនទេតែត្រង់ទាំងធាត់ទាំងអាក្រក់មើលមានអីស័ក្តិសមប្រៀបនឹងកំណោះសង្ហាដោយបងបានទៅមិនអញ្ចឹងធ្វើគូស្នេហ៍របស់ខ្ញុំមិនល្អជាងទេ ព្រះមហេសីមានប្រតិយបរិសុទ្ធស្មោះត្រង់ថែមទាំងថ្លៃថ្នូរមនុស្សរយៈកផែលដូចជានាងចេះស្អីខ្លះទៅ កោតសរសើរត្រង់ដល់ម្លឹងចុះពេលនេះត្រង់ឈរចំពោះមុខបងមិនក៏ចំណាំមិនបាន នាងគឺហួហឺព្រះមហេសី មកហូបដែលខ្ញុំឲ្យថៅហួរយកទៅឲ្យចុងភៅវាំងនោះត្រូវមិត្តរួមការងារបងគឺត្រូវអាម៉ាតូចម្នាក់ទៀតប្រមូលយកទៅអស់បាត់ហើយហូបរួចហើយគេយកប្រអប់សងវិញទៀតចុះពាក្យសុំទោសខ្ញុំបងទទួលបាននៅ ងាប់ហើយក្រែងថាលួចរត់ចេញពីវាំងហ៎មិនក៏រត់ទៅចូលបេះដូងគេវិញ អាហារបែបនេះគេហៅថាអីទៅខ្ញុំទើបតែបានឃើញ គេហៅថាស៊ុបហតផន ស៊ុបហតផត តាំងពីខ្ញុំនៅក្មេងចូលចិត្តរដូវរងាជាងគេដោយសារតែបានហូបស៊ុបហតផតជុំគ្រួសារគ្រប់គ្នាអង្គុយជុំគ្នាកក់ក្ដៅខ្លាំងណាស់នឹងជាភាពកក់ក្ដៅក្នុងគ្រួសារ ហឺហួព្រះមហេសី អេហៅខ្ញុំថាឈិងអើក៏បានដែរមនុស្សគ្រួសារខ្ញុំហៅតែបែបហ្នឹងទេ ឈិញអើនាងពិតជាទុកខ្ញុំជាគ្រួសារមែនណា ប្រកាសហើយបងនឹងថៅហួរសុទ្ធតែគ្រួសារខ្ញុំឲ្យតែខ្ញុំមានបាយមួយម៉ាត់ហូមមិនឲ្យអ្នកទាំងពីរដាច់បាយទេ ចាំពេលខ្ញុំចេញពីវាំងបានដល់ពេលនោះខ្ញុំនឹងចាប់ផ្ដើមរកស៊ីបើកហាងធំមួយបងនឹងថៅហួរមិនបាច់ធ្វើការងារអីទាំងអស់ចាំខ្ញុំចិញ្ចឹមបងចាំតែអង្គុយរាប់ប្រាក់ទៅអូសាច់ត្រូវតែប្រញាប់ហូបតន់នៅក្ដៅបើមិនសូវក្ដៅវានឹងស្វិន 遇见你的眉眼，如清风迎远，在似曾相识的凡世间，顾盼流连，如时光搁浅，是重逢，一如初见。 ការលើកមុនមកពីសវឹងបាត់ស្មារតីតែលើកនេះជាការប្រព្រឹត្តបទល្មើសមែនតែនហើយ ឈិញអើខ្ញុំមិនបោះបង់នាងឡើយ 我掌心蔓延，一样红颜，谁忘了时间？一半青涩，一半纯真。ឈិញអើកុំអាលលួចរត់ចេញពីវាំងអីខ្ញុំនឹងផ្ដល់ចម្លើយជាទីគាប់ចិត្តដល់អូន ព
ព្រះមហេសីកាត់អីហ្នឹង មិនអីទេប្រហែលជាខ្ញុំប្រឹងសម្រកទម្ងន់ខ្លាំងពេកហើយ ចាំខ្ញុំម្ចាស់ទៅហៅពេទ្យមកពិនិត្យទ្រង់ មិនបាច់ទេរឿងតិចតួចឲ្យគ្រូពេទ្យមកធ្វើអី អេព្រះមហេសី សូមអបអរព្រះមហេសីទ្រង់កំពុងមានគភ៌ហើយ ថាម៉េចមានគួរសូមរំខានគ្រូពេទ្យលួងតែងដាច់ខាតកំទូលរឿងនេះថ្វាយព្រះអង្គដោយសារយើងចង់ផ្ដល់ការភ្ញាក់ផ្អើលដល់ព្រះអង្គ ភ្ញាក់ផ្អើលរបស់គេពិតមែនងាប់ហើយខ្ញុំហ៊ានលួចផ្ដល់ស្នែងឲ្យស្ដេចបាត់ហើយសង្ឃឹមថាដំណឹងនេះកុំបែកធ្លាយទៅខាងក្រៅឲ្យសោះ ថាម៉េចស្រីនៅក្នុងដំណាក់លឹងនេះបាច់ជាមានផ្ទៃពោះហ៎ ទូលបង្គំមិនហ៊ានកុហកឡើយព្រះមហេសីពេលនេះកំពុងតែមានផ្ទៃពោះបាន3ខែបាត់ហើយអរប្រគុណស្នំឯង ល្អណាស់ស្រីម្នាក់នេះទ្រាំនឹងភាពឯកាមិនបានហ៊ានហៅប្រុសក្រៅផងសិជាទៅដំណាក់លឹងនេះជាមួយយើងប្រម៉ែ សូមបរិជ្ជទានទោសផងព្រះមហេសីអ្នកណាប្រើឲ្យទ្រង់កំណាញ់ធ្វើអីដំណឹងល្អបែបនេះច្បាស់ជាត្រូវលក់ឲ្យអ្នកដែលហ៊ានឲ្យតម្លៃខ្ពស់ជាងហើយ ព្រះមហេសីមានរឿងធំហើយស្នំឯកកំពុងយាងមក មានរឿងអីធ្វើដូចនេះមកស៊ីសាច់ហត់ឈាម ស្នំឯករឹកពីទ្រង់មើលទៅកាចសាហាវណាស់ពួកយើងកំតតាំងជាមួយនាងចំអីអាយ៉ាព្រះមហេសីប្រុងយាងទៅណាហ្នឹង យើងទៅណាត្រូវរាយការណ៍ប្រាប់នាងនេះ ក្នុងពោះទ្រង់មានកូនមាសកូនប្រាក់ផងមិនចម្លែកទេដែលទ្រង់ចង់រត់គេចបែបនេះប្រាប់មកប្រុសសាហាយនោះជាអ្នកណា ប្រុសសាហាយស្អីកូនមានកូនប្រាក់ស្អីយើងមិនយល់នាងនិយាយទេ គ្រោះថ្នាក់ដល់ជីវិតហើយនៅមាត់រឹងទីពួកឯង ក្រាបទូល នេះព្រះមហេសី ហៅហួរលែងយើងភ្លាមទៅ មើលទ្រង់ឲ្យបានល្អ នាងចង់ធ្វើអីឲ្យប្រកបឆាប់លែងយើងភ្លាម លួចនេះទៅពួកដៃសម្ងាត់ប្រព្រឹត្តខុសឆ្គងក្នុងវាំងចាំម្ចាស់គ្រាន់តែមកជួយព្រះអង្គកំចាត់ស្រីក្បត់ជាតិឯងប៉ុណ្ណោះចាប់ខ្លួននាងទៅ និយាយមកតើកូននៅក្នុងពោះរបស់នាងជាកូនអ្នកណាឲ្យប្រកាស មានផ្ទៃពោះស្អីទៅយើងមិនយល់ថានាងកំពុងចង់បានន័យថាម៉េចទេ នៅមិនប្រំនិយាយទៀតល្អយើងចង់ដឹងណាស់ថានាងនៅរឹងទៅតឹងបានដល់ពេលណាទៀតធ្វើទរណកម្មទៀតព្រះមហេសីស៊ីឈីងហនស្រីបំរើរបស់ទ្រង់រត់ចោលទ្រង់បាត់ទៅហើយ នាងហ៊ានប៉ះពាល់យើងជាព្រះមហេសី មានស្អីដែលយើងមិនហ៊ានមើលសំបីវាំងទាំងមូលក៏ជាទឹកដីរបស់យើងដែរថ្ងៃនេះទ្រង់ត្រឹមជាមហេសីអស់បុណ្យប៉ុណ្ណោះងាប់ក៏គ្មានស្អីស្ដាយដែរពួកឯងវាយដល់ស្លាប់វាយឲ្យខ្លាំង យកមកឲ្យយើងវិញ នេះជាបន្តោងត្បូងជាប់ប្រកាយព្រះអង្គតើកូនក្នុងពោះរបស់នាងជាកូនរបស់ព្រះអង្គឯងមិនអាចទេទ្រង់មិននឹងអាចប្រោះប្រណីស្រីម្នាក់នេះទៅប្រាប់មកបានបន្តោងត្បូងនេះមកពីណា គ្មានពាក់ព័ន្ធនឹងនាងទេឆាប់ឲ្យមកយើងវិញ ល្អណាស់ស៊ីឈីងហ៊ន់លួចមានសហាយហើយនៅលួចបន្តោងត្បូងទៀតថ្ងៃនេះទោះព្រះអិនឋានលើក៏ជួយអីនាងមិនបានដែរវិញនាងទៀតទៅព្រះអង្គសូមទ្រង់មេត្តាជួយព្រះមហេសីផងព្រះមហេសីចិត្តត្រូវស្នំឯងសម្លាប់ហើយសូមព្រះអង្គមេត្តាយើងទៅជួយទ្រង់ផង អ្នកណានៅខាងក្រៅ ក្រាបទូលព្រះអង្គជាភីលៀងរបស់ព្រះមហេសី ព្រះមហេសីឲ្យនាងចូលមក ចូលមក សូមទូលព្រះអង្គស្នំឯងបំរុងសម្លាប់ព្រះមហេសីសូមប្រញាប់ទៅជួយទ្រង់ផង
យើងទៅដំណាក់ឡើងនេះ តាមពិតបាយអ៊ីជីព្រះអង្គ បើមិនអាចបង្ខំនាងសារភាពទោសទល់មាត់ទេអញ្ចឹងយើងនឹងកំទេចនាងចោលទីនេះតែម្ដងកុំឲ្យមុខមាត់កញ្ជ្រោងនាងទៅលងព្រះអង្គបានមិនស្មានថានាងក៏មានចិត្តស្មោះត្រង់ដែរបើមិនព្រមសារភាពទៀតកុំបន្ទោសថាយើងគ្មានធម៌មេត្តាឲ្យសោះពួកឯងចាំស្ដាប់បញ្ជាកំចាត់ស្រីថោកទាបនេះចោលទេ ស្នំឯកព្រះអង្គកំពុងយាងមក ថាម៉េចព្រះអង្គយាងមកពួកអាសមត្ថភាពអស់នោះងាប់អស់ហើយហ៎បញ្ញាប់អូននាងចេញទៅក្រោមទៅកំទេចផុតតាំងឲ្យអស់ថ្វាយបង្គំព្រះអង្គ យាជាយិនព្រះមហេសីនៅឯណា ព្រះមហេសីទ្រង់ហៅស្រីនោះថាព្រះមហេសីផងឯងព្រះអង្គស្នំឯងទើបតែយាងមកដល់មិនដឹងថាទ្រង់នៅឯណាទៅ យើងសួរលើកចុងក្រោយព្រះមហេសីនៅឯណា ព្រះអង្គទោះបង្ខំដេញដោលទៀតក៏ខ្ញុំម្ចាស់មិនដឹងរឿងដដែលហ្នឹងមិនអាចទៅរួចទេព្រះមហេសីច្បាស់ជានៅទីនេះមិនខានស្រីក្បាលរឹងម្ចាស់ខ្លួនឯងក៏មើលមិនរួចផងឆ្លៀតទម្លាក់កំហុសឲ្យយើងទៀតទេព្រះអង្គទ្រង់សុខចិត្តជឿសម្ដីភីលៀងតូចតាចម្នាក់នោះជាជាងជឿសម្ដីខ្ញុំម្ចាស់ហេស្នំអញនិយាយក៏ហត់ច្បាស់ណាស់ក្នុងដៃទ្រង់នៅក្តាប់បន្តោងត្បូងព្រះមហេសីនៅឡើយ នាងហ៊ានកុហកយើងផង ព្រះអង្គខ្ញុំម្ចាស់ត្រូវគេទម្លាក់កំហុសទេបន្តោងនេះខ្ញុំម្ចាស់រើបាន យាជាយិនកុហកព្រះមហាក្សត្រត្រូវបហាជីវិតកុំបន្ទោសថាយើងដាច់ធម៌មេត្តាប្រាប់មកស៊ីឈិញហ៊ុននៅឯណាឲ្យប្រកាស ព្រះអង្គទីនោះគ្មានរបស់អីទេមានតែកណ្ដុររត់កាត់ទ្រង់ប៉ុណ្ណោះ ស៊ីឈិញហ៊ុនមិនក៏អូនរបួសធ្ងន់បែបនេះ បាយអ៊ីឆាប់រត់ទៅ ឈិញហ៊ុន រត់ទៅ ឈិញហ៊ុនស៊ីឈិញហ៊ុនអ្នកយាមបញ្ញាប់ហៅរាជពេទ្យមក ក្រាបទូលព្រះអង្គ ប្រកាសរាជសារស្នំឯកប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរត្រូវកាត់ប្រាក់បៀវត្ស3ឆ្នាំ ប្រព្រឹត្តបទល្មើស នាងជាព្រះមហេសីនាងត្រឹមជាស្នំឯកពីនៃកាត់ប្រាក់នាង3ឆ្នាំយោគយល់ដល់នាងចូលវាំងច្រើនឆ្នាំណាស់ទៅហើយ អត់ទេមិនពិតទេព្រះមហេសីមានផ្ទៃពោះហើយនាងកំពុងមានផ្ទៃពោះ នាងថែមទាំងមានផ្ទៃពោះកូនរបស់យើងផង អ្វីដែលខ្ញុំម្ចាស់ធ្វើទាំងនេះគ្រាន់តែចង់ជួយទ្រង់ស្វែងរកប្រុសសហាយប៉ុណ្ណោះខ្ញុំម្ចាស់ធ្វើដើម្បីទ្រង់ទាំងអស់ មិនបាច់ទេប្រសហាយចេញពីមាត់របស់នាងគឺជាយើង យ៉ាងមិនហើយគ្រូពេទ្យ ក្រាបទូលព្រះអង្គបត់ក្នុងផ្ទៃមិនអីទេ អ្នកណាសួររឿងព្រះរាជបុត្រយើងសួរពីស្ថានភាពព្រះមហេសី ព្រះមហេសីលើកនេះរបួសធ្ងន់ធ្ងរខ្លាំងណាស់ស្ថានភាពគួរឲ្យព្រួយបារម្ភក៏ប៉ុន្តែ ស្អី ព្រះមហេសីមានបុណ្យបារមីរាជវង្សតាមថែរក្សាពេលនេះទ្រង់ផុតគ្រោះថ្នាក់ហើយគ្រាន់តែត្រូវការព្យាបាលទូលបង្គំនិងផ្សំថ្នាំពី3មុខទៀតដើម្បីថ្វាយព្រះមហេសីមិនលើសពីកន្លះខែទ្រង់នឹងជាសះស្បើយដូចដើម អាចចេញទៅបានហើយ ថ្វាយបង្គំលាព្រះអង្គ ឈិញអើ បងជាព្រះអង្គបោកប្រាស់ខ្ញុំស្បែកណាស់មែនទេដើរតួជាអាម៉ានមកលួងលោមព្រះមហេសីប្រព្រឹត្តខុសឆ្គងច្បាប់ក្នុងវាំង ប្រហែលថ្ងៃមុនបងទៅដំណាក់លើកដេញរកអូនព្រោះចង់សារភាពប្រាប់អូនគ្រប់យ៉ាងតែនឹកស្មានមកដល់ថាយាជាយិនទៅដល់មុនបងមួយជំហានបងសុំទោសដែលបងទៅយឺត កាលខ្ញុំម្ចាស់រស់នៅលំបាកគ្រប់ច្រកល្ហកគេមើលងាយសពបែបយ៉ាងទ្រង់បែរជាមិនខ្វល់សំបីតែងដឹងពីឋានៈខ្ញុំម្ចាស់ហើយនៅតែមិនព្រមប្រាប់ត្រង់បែរជាបោកប្រាស់រួមមេត្រីនឹងខ្ញុំម្ចាស់ទៅវិញ
ពេលនេះត្រង់មកនិយាយថាត្រង់មកយឺតអញ្ចឹងឯងខ្ញុំម្ចាស់ប្រមាថត្រង់គ្មានអ្វីខុសនោះទេត្រង់ត្រឹមជាស្ដេចគ្មានចិត្តគ្មានបេះដូងមួយអង្គប៉ុណ្ណោះលោកតំណែងខ្ញុំម្ចាស់ទៅដេញខ្ញុំម្ចាស់ចាញ់ពីរាជវាំងទៅពីពេលនេះទៅពួកយើងលែងជំពាក់អីគ្នាទៀតហើយ មិនដឹងខុសមិនដឹងត្រូវស៊ីឈិញហ៊ុនពេលនេះនាងជាព្រះមហេសីព្រះអង្គថែមទាំងមានឈាមជ័រយើងទៀតយើងរឹតតែមិនធ្វើបាបនាងតែនាងកុំសង្ឃឹមថាចេញពីវាំងបានឲ្យសោះស្នំឯកចង់បានន័យថាមានអ្នកណាមានចេតនាមកលួងលោមព្រះអង្គមែនទេព្រះមេខ្ញុំម្ចាស់គ្រាន់តែដាក់ពីនៃបដៅស្រីម្នាក់នោះតិចតួចប៉ុណ្ណោះមិនស្មានថាព្រះអង្គមិនយកយល់ដល់ចំណងមេត្រីចាស់ទុំសោះមេដាខ្ញុំម្ចាស់មានចិត្តស្មោះត្រង់ចំពោះព្រះអង្គជួយរកយុត្តិធម៌ជូនខ្ញុំម្ចាស់ផងហើយយ៉ាយើងអាចជួយឯងបានតែយើងមិនអាចជួយឯងធ្វើបាបបុតក្នុងផ្ទៃបានទេមេដាខ្ញុំម្ចាស់មិនយល់ពីព្រះតម្រិះត្រង់ឡើយបើស្ដាប់មិនយល់យកទៅពិចារណាខ្លួនឯងទៅយាយជឿយានត្រូវចាំទុកដែលយើងជួយឯងមិនមែនដោយសារខ្សែស្រឡាយសាច់ញាតិឡើយដោយសារនគរដ៏អស្ចារ្យរបស់យើងត្រូវការស្រីម្នាក់មានទាំងគុណធម៌និងសមត្ថភាពខ្ពស់ដើម្បីបន្តវង្សត្រកូលថ្វាយព្រះអង្គបើឯងមិនអាចធ្វើបានទេកុំបន្ទោសថាយើងមិនយោគយល់ដល់សាច់ញាតិរបស់ខ្លួនឯងមេដាស៊ីឈិងហ៊ុននាងគ្រាន់តែអាំងខ្លួនឯងមានឈាមជ័រព្រះអង្គប៉ុណ្ណោះទាំងព្រះមេដានិងព្រះអង្គសុទ្ធតែតាមការពារនាងយើងចង់ដឹងណាស់ថាបើនាងលែងមានបុតក្នុងពោះនោះពួកទ្រង់នឹងការពារនាងទៀតទេលួយរត់ចេញពីវាំងមិនសម្រាញ់ថែមទាំងបានបុតមួយទៀតមិនក៏វាសនាខ្ញុំកំសត់លំបាកអ្វីម្លេះព្រះមហេសីពួកយើងបានមកដំណាក់ព្រះមហេសីវិញហើយគ្មាននរណាហ៊ានធ្វើបាបពួកយើងទៀតទេម្យ៉ាងទៀតពេលនេះទ្រង់ថែមទាំងមានបុតទៀតបើទ្រង់ថែកឲ្យល្អហើយរីករាយរស់នៅក្នុងគំនរមាសមិនល្អទេអីស្រីល្ងងថៅហោក្នុងវាំងជ្រៅស្ងាត់មួយនេះពេញដោយល្បិចនឹងការចាក់ចុចគ្នាល្បិចកលថោកទាបអស់ទាំងនេះគ្មានអ្នកណាចិត្តដាច់សំងំសុកតែម្នាក់ឯងទេរស់នៅក្នុងកំណោប្រាក់ដូចត្រង់សัตว์បែបនេះសុកចិត្តទៅធ្វើស្រែវិញក៏ប៉ុន្តែចុះព្រះអង្គនោះការទ្រង់ត្រូវស្នំឯងធ្វើបាបខ្ញុំម្ចាស់ឃើញព្រះអង្គខឹងខ្លាំងណាស់មើលទៅក្នុងប្រតិព្រះអង្គពិតជាជាប់ចិត្តលើទ្រង់ពិតមែនត្រង់ឯងត្រង់ត្រឹមជាមនុស្សកុហកពីក្បាលដល់ចុងជើងតែប៉ុណ្ណោះមិនដឹងថាពេលនេះស្ថានភាពឈិញហ៊ុនយ៉ាងម៉េចទៅហើយទេព្រះអង្គចង់ឲ្យទូបង្គំទៅថ្វាយដំណឹងទេក្រាបទូលដើម្បីឲ្យព្រះមហេសីយាងចេញមកទទួលយើងមិនយាងចូលទេត្រូវហើយភីលៀងក្នុងដំណាក់ព្រះមហេសីថាមិនខ្លះទៅថៅហៅថាប្រសុខភាពព្រះមហេសីមរយៈនេះប្រសើរច្រើនណាស់សាយស្រួលផ្ទុំស្រួលចំជាមិនចេះមានទុកបុកម្នេញមែនព្រះអង្គថ្មីនេះទ្រង់ដូចជាមានសញ្ញាជំងឺមិនឃ្លានរើឡើងវិញកាលពីមុនមានតែព្រះមហេសីទើបព្យាបាលរូបមួយនេះថ្វាយទ្រង់បានដើម្បីប្រយោជន៍រាជព្រះអង្គដាច់ខាតត្រូវតែថែរក្សាប្រកាយឲ្យបានល្អលោកនិយាយត្រូវណាស់យើងធ្វើបែបនេះដើម្បីគិតគូរដល់ស្ថិរភាពនគរនិងរាជបល្ល័ង្កឆាប់ទៅឆ្ងាញ់ដែរទេមកកងដំណាក់មហេសីល្អតែមួយគុណចង់ហូបយប់ពេលណាមិនចាំបាច់លបទៅដំណាក់ក្រយ៉ាដូចមុនទៀតហូបមួយថ្ងៃក្រោយខ្ញុំនឹងធ្វើម្ហូបឆ្ងាញ់ឲ្យឯងមិនដឹងថានាងបាត់ខឹងហើយនៅទេក៏ប៉ុន្តែនាងស្លូតតាំងពីកំណើតល្អសំបីតែជាមួយអ្នកបម្រើប្រហែលជានាងមិនដាច់ចិត្តបដិសេធជាមួយយើងនោះទេត្រង់យើងមកធ្វើអីយ៉ាងម៉េចហ្នឹងត្រឹមដំណាក់អូនយើងមិនអាចចូលបានទេតាមមើលបែបជាឃ្លានចង់សើយហើយបានហិតក្លិនដើរចូលមកក្រាបទូលព្រះមហេសីទ្រង់មិនដឹងរឿងទេ
ព្រះអង្គខ្វាយខ្វល់ពីកិច្ចការរាជការរាល់ថ្ងៃហើយខានស្អីអីអស់3ថ្ងៃហើយបើនៅតែបន្តបែបនេះទៀតនោះព្រះកាយទ្រង់នឹងទ្រុឌទ្រោម មិនខ្វល់ អូននិយាយថាម៉េច ខ្ញុំម្ចាស់និយាយថាមិនខ្វល់ចឹងមិនបានសើច3ថ្ងៃឬ10ថ្ងៃក៏ដោយក៏គ្មានអ្វីពាក់ព័ន្ធនឹងខ្ញុំម្ចាស់ដែរ ស៊ីឈិញហ៊ុនយើងមិនទៀបខ្លួនឲ្យអាកាអូនកុំចង់ប្រហឿនឲ្យសោះ បើខ្ញុំម្ចាស់ប្រហិនវាយ៉ាងម៉េចមិនពេញចិត្តបើខ្ញុំម្ចាស់ចូលដំណាក់ត្រជាក់វិញទៅមិនអីទេខ្ញុំម្ចាស់ស៊ាំហើយបើមិនអស់ចិត្តសម្រាប់ខ្ញុំម្ចាស់ហ្មងទៅក្នុងវាំងមនុស្សចង់ឲ្យខ្ញុំម្ចាស់ស្លាប់រាប់មិនអស់ទេអូមិនមែនទេក្នុងពោះខ្ញុំម្ចាស់ថែមទាំងមានបុតទៀនទោះចង់ចាត់ការខ្ញុំម្ចាស់ក៏ត្រូវរងចាំដល់បុតកើតមកសិនដែរ ស៊ីឈិញហ៊ុន ណែព្រះអង្គហើយព្រះមហេសីព្រះអង្គមានប្រតិយនៅរលឹកដល់ទ្រង់ពិតមែនយ៉ាងណាទ្រង់ជាព្រះមហាក្សត្រតែងតែមានពេលខ្លះពិបាកហើបមាត់និយាយហើយពេលទ្រង់របួសព្រះអង្គខ្វល់ជាងអ្នកណាទាំងអស់រឿងនេះពិតជាគ្មានពាក់ព័ន្ធនឹងបរិយាបទក្នុងផ្ទៃទ្រង់តតែសោះហើយ ខ្ញុំជ្រុលមាត់ហួសហេតុពេកហើយ ចាំមិនហើយមនុស្សរបស់យើងចាត់ចែងរួចរាល់ហើយនៅ ស្នំឯងខ្ញុំម្ចាស់អសមត្ថភាពជំវិញដំណាក់ព្រះមហេសីសតអង្គរៈផ្ទាល់របស់ព្រះអង្គយាមកាមតាំងរឹងកុំថាឡើយបញ្ជូនមនុស្សម្នាក់ឲ្យទៅខាងក្នុងសំបីរយមួយក្បាលហោះចូលមិនបានផងលំបាកខ្លាំងណាស់ អត់បានការសុទ្ធតែពួកអត់បានការ ស្នំឯងចិត្តតាជា មើលទៅលើកនេះព្រះអង្គបដិញ្ញាការពីបុតក្នុងផ្ទៃស្រីម្នាក់នោះមែនទែនហើយពួកគេកាន់តែធ្វើបែបនេះយើងកាន់តែមិនអាចឲ្យកូននាងនោះនៅមានជីវិតស៊ីឈៀ ព្រះមេ បញ្ជូនមនុស្សទៅមិនបានជាប់បារបស់វិញរបស់ច្បាស់ជានាំជួបបានមែនទេ ប្រហែលជាអាចទៅរួច ព្រះមហេសីព្រះអង្គមកសើកាយាថ្ងៃត្រង់ជាមួយនឹងទ្រង់ឲ្យមើលទៅទ្រង់ឲ្យគេលើកម្ហូបមកច្រើនណាស់ ត្រង់មិនដឹងថាខ្ញុំចូលចិត្តហូបអីផងនៅមានមុខមកខ្វល់ទៀតទេមើលនោះទៅសាច់ជ្រូកខ្វៃគ្រីស្តាល់ថែមទាំងមានជ្រូកខ្វៃចំណិតទៀនឲ្យខ្ញុំហូបយ៉ាងម៉េចទៅ បន្លែបៃតងទៅហូបបានមកយកមកលើកឆាបន្លែមកនេះមក ប្រាប់យើងមកឆាបន្លែនេះអ្នកណាធ្វើ គឺព្រះមហេសីរកមកហូបថ្វាយរាជវង្សនៅក្នុងរាជវាំងសុទ្ធតែជាស្នាដៃចុងភៅក្នុងដំណាក់កាយា ចុងភៅរាជវាំងសមត្ថភាពមានតែប៉ុណ្្នឹងទេហ៎មើលបន្លែនេះទៅរលួយទន់អស់ហើយមកភ្លក់មើលទៅកុំឲ្យថាយើងរើអាងមកហូបខុសរឿង អ្នកបំរើមិនហ៊ានភ្លក់ទេការ អ ទូ ញ ល ធ្វើអី ហើយក្រាបថ្វាយបង្គំព្រះអង្គមុននេះទូលបង្គំបំពេញដល់ព្រះអង្គសូមព្រះអង្គលើកលែងទោស ប៉ុនប៉ងសម្រាប់ព្រះមហេសីមានទោសប្រហារជីវិតអ្នកយាមអូគេទៅធ្វើទរណកម្មសួរចម្លើយ ក្រាបទូលព្រះអង្គ នេះហើយជីវិតក្នុងវាំងដ៏សាហាវខុសខើនេះពេលស្លាប់បាត់ភ័ស្តុតាងក៏រលាយបាត់ដែរ ឈិញអាហារដែលគេលើកមកបានសោយដែរទេគេជាអ្នកណាបានជាថ្លាមធំដល់ម្លឹងហ៊ានលួចដាក់ថ្នាំពុលក្នុងអាហារដែលយើងផ្ដល់ឲ្យ សំដែងធ្វើជាមិនដឹងរឿងអីទៅកាន់តែតែមេជើងគិតក៏ដឹងថាជាស្នាដៃយាជឿយានឹងដែរបានហើយមនុស្សងាប់បំណុលអស់ខ្ញុំមិនចាំមិនចង់ដេញដោលទៀតទេទោះគ្មានគេលួចដាក់ថ្នាំក៏ដោយក៏មកហូបនោះមិនមែនសម្រាប់មនុស្សហូបដែរ មើលទៅបារម្ភចំពោះអូនគ្មានប្រយោជន៍នោះទេថ្នាំពុលនោះមិនស្មើសម្ដីអូនផង ចង្ក្រានបាយវាំងត្រង់គួរតែដល់ពេលរៀបចំឡើងវិញហើយបើបន្តបែបនេះទៀតខ្ញុំម្ចាស់ក៏មិនឃ្លានដែរ អូនមិនអីទេ មើលតាមចំណុចដែលត្រង់ធ្លាប់ជួយខ្ញុំម្ចាស់ធ្វើមីថ្វាយត្រង់មួយចានចុះគ្រឿងផ្សំក្នុងនេះមិនគ្រប់គ្រាន់ទេវាប៉ះពាល់ស្នាដៃធ្វើម្ហូបរបស់ខ្ញុំ
បើសិនបានទៅដំណាក់ក្រយ៉ាល្អណាស់ ក៏ប៉ុន្តែទីនោះជាកន្លែងសំខាន់បំផុតពួកយើងមិនអាចចេញចូលតាមចិត្តទេ ព្រះអង្គ 当当当当。 ធ្វើដល់ស្ដេចនៃនគរទាំងមូលតែក៏មើលពេលត្រង់សោយអីមិនក៏ដូចកូនក្មេងម៉េះព្រះអង្គឆ្ងាញ់ដែរទេ ឆ្ងាញ់ណាស់ ព្រះអង្គព្រះអង្គ ឈិញមានកាយ ព្រះអង្គអាចបំពេញតាមសំណុំពរដ៏តូចមួយរបស់ខ្ញុំម្ចាស់បានទេ និយាយមកមានសំណុំពរអីយើងយល់ព្រម ពិតមែនណាគឺថាខ្ញុំម្ចាស់ចង់ទៅធ្វើម្ហូបនៅចង្ក្រានបាយរាជវាំងនៅទីនោះមានគ្រឿងផ្សំច្រើនណាស់ដែលចង្ក្រានបាយតូចគ្មាន ប៉ុណ្ណឹងទេច្បាស់ជាគ្មានបញ្ហាប៉ុន្តែត្រូវយល់ព្រមនឹងយើងរឿងមួយ ប្រាប់មកចាស់ ត្រូវតែធ្វើម្ហូបជូនយើងរាល់ថ្ងៃហាមជន់មុខគ្នាជាដាច់ខាត អាយ៉ារឿងតូចតាចប៉ុណ្ណឹងសោះព្រះអង្គទ្រង់ចាំជាស្ដេចប្រកបដោយធម៌មេត្តានិងឆ្លៀសវៃមែន ក៏ប៉ុន្តែឈិញយើងក៏មានរឿងមួយចង់ប្រាប់អូនដែរទោះយើងព្រមសោយអាហារអូនក៏ដោយតែមិនបានន័យថាយើងបាត់ខឹងអូននោះទេ ទ្រង់រោគចិត្តមែនទេខ្ញុំម្ចាស់ខំចិត្តល្អធ្វើអីឲ្យសែមិនដេញដោលហើយនៅមានមុខមកនិយាយត្រូវទៀតកុំគិតថាព្រមសែរបស់ខ្ញុំម្ចាស់លើកលែងតោអី ការពិតនៅតែជាការពិតអូនដល់ទៅព្រះមហេសីមិនក៏យកពាក្យដល់តំណែងនឹងលែងលះមកនិយាយរាល់ថ្ងៃអញ្ចឹង ទ្រង់ចោលខ្ញុំម្ចាស់ក្នុងវាំងតចៈមុនតើពេលមានអារម្មណ៍មករកពេលអារម្មណ៍មិនល្អក៏ដេញចេញហេតុផលអីខ្ញុំម្ចាស់ត្រូវធ្វើអាស័យក្នុងទ្រង់របស់ទ្រង់ ស៊ីឈិញហ៊ុនអូនមិនចង់រកខុសរកត្រូវអូនទេ ព្រះមហេសីទ្រង់បារម្ភពីព្រះអង្គណាស់ហើយមិនក៏ធ្វើឲ្យទ្រង់ខឹង ទ្រង់មិនសមហេតុផលមុនតើខ្មោចទៅបារម្ភពីទ្រង់ខ្ញុំគ្រាន់ខ្លាចទ្រង់ដាច់ពោះស្លាប់ពិបាកយកទៅកប់ទេតែចូលមកដល់ចង្ក្រានរាជវាំងលើកដំបូងចាំជាអ៊ូអមែន ព្រះមហេសីមានរបស់ហូបច្រើនណាស់មួយជីវិតអ្នកបម្រើនេះមិនអាចឃើញរបស់ឆ្ងាញ់ច្រើនម្លឹងទេ ឆាប់ឡើងจะដល់ពេលហើយបាទបាទចុងភៅ ខ្ញុំកំពុងតែបញ្ញាប់បញ្ញាល់ឲ្យបេចុងភៅបេចុងភៅ ពួកចុងភៅក្នុងចង្ក្រានរាជវាំងនេះធ្វើមហូបរបៀបណាខ្លះបានជាមហូបអាក្រក់ដូចស្លាប់បាត់ភ្នែកបញ្ចិន អូគោរពអ្នកនាងមិនដឹងថាអ្នកនាងមកចង្ក្រានបាយនេះមានកិច្ចការដែរទៅ ជំរាបសួរមេចុងភៅម្ចាស់របស់ខ្ញុំគឺព្រះមហេសីទ្រង់ចង់យាងមកធ្វើម្ហូបមួយមុខថ្វាយព្រះអង្គ អូការពិតជាព្រះមហេសីសោះពិតជាមានកិត្តិយសណាស់ហើយពួកឯងទាំងអស់គ្នាឈប់ដៃពីការងារទាំងអស់គ្នាព្រះមហេសីដែលជាទីខ្ពង់ខ្ពស់ឧត្តមឧត្តមក្នុងវាំងបានយាងមកចង្ក្រានបាយផ្ទាល់ប្រកាយ ព្រះមហេសីនេះមានរឿងអីហ្នឹងគួរឲ្យខ្លាចដល់ហើយក ុំខ្លាចអីមេចុងភៅយើងមិនដឹងលោកធ្លាប់អន់ចិត្តតាំងពីអង្កាលទេ មិនក៏ទ្រង់មានបន្ទូលបែបនេះព្រះមហេសីគង់លើដំណាក់ខ្ពស់ត្រដែតហើយទូលបង្គំត្រឹមជាអ្នកបម្រើចុងភៅម្នាក់មិនអាចអន់ចិត្តនឹងទ្រង់ទៅឲ្យតែទ្រង់មិនយកជីវិតទូលបង្គំដឹងគុណព្រះមហេសីពេកទៅហើយ អញ្ចឹងថយចេញទៅយើងចាប់ផ្ដើមធ្វើក្រយ៉ា លឺទាំងអស់គ្នានៅព្រះមហេសីចាប់ផ្ដើមធ្វើម្ហូបហើយពួកគ្មានភ្នែកច្រមុះឯងមិនប្រញាប់ថយចេញទៅ មេចុងភៅអ្មេចក៏ធ្វើដាក់ព្រះមហេសីបែបនេះមិនខ្លាចខុសនឹងទ្រង់ទេ ខុសឆ្គងនឹងទ្រង់អីព្រះមហេសីគ្មានតម្លៃស្អីទេក្នុងវាំងទាំងមូលស្នំឯងទៅជាម្ចាស់ស្ត្រីពិតប្រាកដក្រៅពីនេះសុទ្ធតែរបស់ថោកទាប មួយរយៈថ្មីនេះយើងខិតខំស្រាវជ្រាវរូបមន្តអាហាររាល់ថ្ងៃទីបំផុតថ្ងៃនេះជោគជ័យតិចតួចហើយស៊ីឈារៀបចំក្បួនពួកយើងទៅចង្ក្រានបាយរាជវាំង ព្រះមេស្នំអាចយាងទៅហើយ ទូលបង្គំសូមថ្វាយបង្គំសូមឲ្យទ្រង់មានប្រជញ្ញយឺនយូរ យាជាយាននាងមកធ្វើអីចាំជាសយមែន ស៊ីឈិញហ៊ុនមិនក៏នាងនៅទីនេះ នៅប្រហិនហ៊ានហើយឈ្មោះយើងចាំទៀតយើងជាព្រះមហេសីរបស់ព្រះអង្គនាងត្រឹមជាស្នំឯកប៉ុណ្ណោះដឹងទេគ្មានសិលធម៌
និយាយបានថាម៉េច ថៅហោះបងហាញសិលធម៌ឲ្យនាងមើលផងទៅ ព្រះមេខ្ញុំម្ចាស់យល់ហើយទ្រង់គួរតែមានសវណ្ណន័យថាស្នំឯងសូមក្រាបថ្វាយបង្គំព្រះមហាក្សត្រព្រះមេសូមឲ្យទ្រង់មានប្រជញ្ញយឺនយូរ យ៉ាងម៉េចដែរនៅតែមិនយល់ទៀតទេ ព្រះអង្គយាងមកដល់ ថ្វាយបង្គំព្រះអង្គ ថ្វាយបង្គំព្រះអង្គ នេះយាមប្រមាណទៅហើយមិនក៏ប្រស្ងើយធ្វើមិនតាន់រួចទៀតយើងខ្លាចដាច់បាយអញ្ចឹងទើបយើងមកមើលអូនដល់ទីនេះស៊ីឈិញហ៊ុនពាក្យដែលអូនធ្លាប់សន្យានៅយកជាការបានទៀតទេ ខ្ញុំម្ចាស់កំពុងដើរលេងមែនទេមិនចេះអត់ធ្មត់ទាត់តែសោះហើយ នាងឆ្លាតណាស់ហ៊ានយកស្នាដៃធ្វើម្ហូបដើម្បីយកចិត្តព្រះអង្គសម្ដែងរឹកធ្វើជាគួរឲ្យស្រឡាញ់មិនជឿទាត់តែសោះថាយើងត្រូវចាញ់ក្រំដៃស្រីម្នាក់នេះស៊ីឈៀ ព្រះមេ ឃើញម្ហូបស្រីម្នាក់នោះកំពុងធ្វើទេទៅរកគ្រឿងផ្សំរសជាតិតាមដែលនាងឲ្យយើងយកមកឲ្យគ្រប់មុខយើងចង់ធ្វើតាមរូបមន្តនាងនេះបេះបិទមិនគួរឲ្យជឿសោះថានាងអាចធ្វើឲ្យព្រះអង្គសោយម្ហូបនាងបានឯងយើងធ្វើមិនបាន ព្រះមេស្នំឯង ជឿយៀននាងចិត្តសឿងមិនធម្មតាដែរតែ កុំនិយាយផ្ដេសផ្ដាសខ្ញុំម្ចាស់ធ្វើជាសិស្សមេចុងភៅយូរហើយត្រឹមភ្លើងចក្រានតិចតួចមានអីត្រូវខ្លាច ត្រង់សម្លឹងខ្ញុំម្ចាស់ធ្វើអី ព្រះមហេសីយើងមានតែមួយគ្មានពីរពិតមែន នៅឈើថ្មងអីទៀតបញ្ញាប់ជូតញើឲ្យខ្ញុំម្ចាស់មក គ្រាន់តែរងាស់ស៊ុបសោះគ្រឿងផ្សំរបស់ទ្រង់ឯនេះនៅឆៅទាំងអស់ឲ្យទ្រង់សាយយ៉ាងម៉េចទេគិតថាកំពុងដាក់ចំណីជ្រូកឯង នាងហ៊ានប្រមាថព្រះអង្គថាជាជ្រូកឯងនេះជាទោសប្រហារជីវិតកាត់ក្បាលណាព្រះអង្គនាងជេរព្រះអង្គថាជាជ្រូក ព្រះអង្គខ្ញុំម្ចាស់មិនបានន័យបែបនោះទេ ស្នំអាយាប្រយ័ត្នសម្ដីផងទៅ ថៅហោះប្រមូលគ្រឿងផ្សំដាក់ចូលប្រអប់យកទៅដំណាក់យើងឲ្យអស់ធ្វើត្រាប់តាមគេមិនចេះស្អីចម្លងគេធ្វើស៊ីមិនកើនព្រះអង្គខ្ញុំម្ចាស់ទៅមុនហើយបើព្រះអង្គចង់សើក្រយ៉ាយាងទៅរកខ្ញុំម្ចាស់លាហើយព្រះអង្គ ព្រះអង្គ យ៉ាងម៉េចហ្នឹងនាងមិនមែនចង់ឲ្យយើងសោយទឹកលាងឆ្នាំងនេះទេដឹង ទោះស៊ុបខ្ញុំម្ចាស់លើកនេះសើមិនកើតក៏ដោយតែសំណាងល្អខ្ញុំម្ចាស់បានរៀបចំម្ហូបមួយមុខទុកមុនពូលូលីងជឺហៅថាផ្សិតនំសំណាង សូមព្រះអង្គសោយសាកមើលលើកនេះមិនដូចមុនទេលើកនេះម្ហូបនេះធ្វើពីផ្កាហ្វូលូព្រមទាំងផ្សិតស្រស់ស្រស់ចម្អិនចូលគ្នារសជាតិឈ្ងុយឆ្ងាញ់សូមព្រះអង្គសាកមើលទៅ ស្នំអាយាជំនាញធ្វើម្ហូបអាហារនេះនាងមិនប្រកែកសោះយើងសូមឲ្យនាងបញ្ឈប់ត្រឹមនេះទៅគួរតែបោះបង់ទៅល្អជាងម្យ៉ាងទៀតពួកមនុស្សនៅក្នុងផ្ទះបាយនេះសុទ្ធតែគ្មានស្នាដៃទាំងអស់ចាប់ពីពេលនេះទៅដេញពួកគេចេញទៅឲ្យស្នំឯកនេះជាប្រាក់ខែនឹងរបស់ប្រចាំខែនេះសូមទ្រង់តតមើលមានរឿងអីហ្នឹងខែមុនយើងបានខ្មាំងដៃគូចិញ្ចាំ20ដុំមិនក៏ខែនេះបានតែ10ដុំទៅវិញ ស្រីភលៀងឯងនេះមិនធ្វើការឲ្យត្រឹមត្រូវទេសូម្បីប្រាក់ខែស្នំឯងក៏មិនយកចិត្តទុកដាក់ដែរ សូមទ្រង់ពិនិត្យមើលឲ្យច្បាស់ខ្ញុំម្ចាស់សួរនាំក្នុងរាជវាំងហើយតែពួកគេនិយាយថាខ្មាំងដៃគូចិញ្ចាំនេះមិនអាចឲ្យទ្រង់ទាំងអស់ទេត្រូវបែងចែកពាក់កណ្ដាលទៅឲ្យព្រះមហេសីចំណែកនៅសល់ល្អណាស់របស់ដែលយកមកឲ្យយើងប្រើជារបស់សល់ពីស៊ីឈីងហ៊ុនអញ្ចឹងហ៎ចេញទៅវិញទៅព្រះមេស្នំឯកស៊ីឈីងហ៊ុនគួរឲ្យសប់ម្នាក់នោះគ្មានអីក្រៅពីអង្គដំណក់ឈាមរបស់ព្រះអង្គនោះទេទើបហ៊ានជិះជន់ក្បាលយើងបែបនេះស៊ីឈីអញទៅត្រៀមថ្នាំសម្រាប់ដែលធ្លាប់ដាក់ក្នុងស្រាលើកមុនមកទៀត នៅត្រៀមទៀតអីស្នំឯងថ្នាំលើកមុនទៅតែប្រើអស់តែខ្ញុំម្ចាស់ខ្លាចតែព្រះអង្គដឹងតាន់ អញទៅដឹងស្អីដោយសារថ្នាំនោះធ្លាប់ប្រើរួចហើយមានប្រសិទ្ធភាពនឹងហើយ
ទើបយើងត្រូវប្រើវាម្ដងទៀតហ្នឹងជ្រុលជាស៊ីឈីងហ៊ុនអាំងឆ្នាំនេះអាចយកចិត្តព្រះអង្គអញ្ចឹងយើងក៏ធ្វើបានដូចគ្នា ព្រះមេព្រះស្នំឯកខ្ញុំម្ចាស់ទៅចាត់ការភ្លាម ព្រះអង្គមិនសពប្រទេសម្ហូបយើងធ្វើទេល្អអញ្ចឹងយើងនឹងយកឆ្នាំនេះដាក់ក្នុងម្ហូបស៊ីឈីងហ៊ុនធ្វើវិញលើកនេះយើងមកជាជោគជ័យមិនខានចុងផៅលីវ អើយដែលនឹងថៅហោះមកដល់ហើយឯង គ្រឿងផ្សំព្រះមហេសីរៀបចំហើយនៅ អូរៀបចំរួចហើយរបស់ដែលព្រះមហេសីត្រូវការនៅទីនេះទាំងអស់ នេះជាគ្រឿងផ្សំមួយចំនួនដែលត្រូវការបន្ថែមទៀត អូដឹងហើយអ្នកនាងថៅហោះអញ្ជើញមកតាមខ្ញុំ ឆ្អិនឆ្ងាញ់ហ្មងព្រះអង្គគង់ក្នុងវាំងជ្រៅបែបនេះច្បាស់ជាមិនស្គាល់រសជាតិសាច់ចង្កាក់ទេ ថ្ងៃនេះមុខម្ហូបទ្រង់ប្លែកទៀតហើយ ឆ្ងាញ់ណាស់ឈិញអូនធ្វើឲ្យយើងភ្ញាក់ផ្អើលរហូត ព្រះអង្គខ្ញុំម្ចាស់ប្រឹងធ្វើការដល់ម្លឹងគួរតែទ្រង់ផ្ដល់រង្វាន់ដល់ខ្ញុំម្ចាស់អន ចង់ឲ្យយើងប្រទានអីទៅស៊ីឈិញហ៊ុននាងនឹងសុំក្តីស្រឡាញ់ពីយើងមែនទេឈិញចង្អុលដៃអូនប្រកាច់ហើយ ប្រកាច់ស្អីទៅព្រះអង្គគឺខ្ញុំម្ចាស់ចង់បានប្រាក់សុន តាមពិននាងចង់បានប្រាក់សោះសៀវគុយស៊ឺប្រទានប្រាក់ឲ្យព្រះមហេសី 1000 តែ1000ទេ ជាមាសសុទ្ធ ក្រាបទូលព្រះរាជទានរង្វាន់ដល់ព្រះមហេសីមាសសុទ្ធចំនួន 1000 ណែន មានហើយវើយនេះជាមាសពិតរបស់គេណាបែបនេះពេលរត់ចេញពីវាំងមានដើមទុនរកស៊ីខ្លួនឯងហើយមាសសំណប់ចិត្តខ្ញុំ ហើយយ៉ាបើគិតតាមតម្លៃបច្ចុប្បន្ន1ក្រាម 1000 មួយនេះមិនរាប់លានដុល្លារហើយទេ មើលទៅនាងនៅតែចង់រត់គេច ទៅវិញហើយងត់ទៀតហើយបងប្អូនស្រីមកលេងមែន បងប្អូនស្រីមកលេងអីគេ ឯងនៅក្មេងមិនយល់ទេមិនក៏ក្តៅស្អម្លេះអារម្មណ៍បែបនេះដូចជាធ្លាប់ជួបម្ដង មិនក៏ថ្ងៃនេះក្តៅម្លេះបើកបង្អួចអត់ហ្នឹងទៅបើកទៅ ក្រាបទូល នេះមានរឿងអីហ្នឹងរាងកាយយើងស្រាប់តែក្តៅភាយមើលទៅមិនមកពីអាកាសធាតុទេផ្ទុយទៅវិញដូចជាមានអារម្មណ៍កាលពីថ្ងៃនោះគ្មានខុសទេស្នំអាយយាមិនក៏ជានាងមកទីនេះធ្វើអី ប្រុសស្រីនៅក្នុងបន្ទប់តែ2នាក់អាចធ្វើអីបានទេខ្ញុំម្ចាស់មកដើម្បីបម្រើព្រះអង្គណា តាមពិតអ្នកលួចដាក់ថ្នាំយើងម្ដងហើយម្ដងទៀតគឺជានាង ព្រះអង្គទម្លាក់កំហុសឲ្យខ្ញុំម្ចាស់ហើយព្រះមហេសីទេដែលដាក់ថ្នាំទ្រង់ខ្ញុំម្ចាស់មកធ្វើថ្នាំបន្សាបឲ្យទ្រង់តែអើយ មកដោះសារឲ្យសោះ មែនរឿងកាលពីថ្ងៃនោះជាស្នាដៃខ្ញុំម្ចាស់ពិតមែនតែខ្ញុំម្ចាស់គ្រាន់តែចង់ឲ្យទ្រង់ស្រឡាញ់ខ្ញុំម្ចាស់ខ្លះប៉ុណ្ណោះមានអីខុសត្រង់ណាទេ នាងគ្មានគេខ្មាស់ទាស់តែសោះ ព្រះអង្គអនុញ្ញាតឲ្យខ្ញុំម្ចាស់បម្រើទ្រង់ទៅព្រះអង្គអនុញ្ញាតឲ្យខ្ញុំម្ចាស់បម្រើទ្រង់ទៅ ស្នំអាយយានាងលេបថ្នាំខំមែនទេហ៊ានមកធ្វើរឿងថោកទាបបែបនេះកើន ស៊ីឈីងហ៊ុនមិនក៏នាងទៀតហើយហេតុអីបំផ្លាញរឿងល្អៗយើងរហូតអញ្ចឹង យើងបំផ្លាញរឿងល្អនាងច្បាស់ណាស់ថានាងមានគំនិតមិនល្អខ្លួនឯងនៅចង់ទម្លាក់កំហុសឲ្យយើងទៀត ព្រះអង្គ បិទមាត់អ្នកយាមអូក្បាលស្នំឯងចេញភ្លាមទៅ ព្រះអង្គកុំអី ព្រះអង្គចង់សងគុណខ្ញុំម្ចាស់ដោយរបៀបណា យើងនឹងប្រទានឲ្យយប់នេះ
ស៊ីឈិញហ៊ុនអូនឲ្យបងសោយស្អីហ្នឹង ជាថ្នាំមិនសាបដែលសំបានពីរាជពេទ្យខ្ញុំម្ចាស់ក៏ទៅលេបមាញ់មួយគ្រាប់ដែរក៏មិនរំអីមិនដល់អស់មួយធូបទេអតិពលថ្នាំនឹងរលាយខ្លួនឯង ស៊ីឈិញហ៊ុនកុំទៅអីយើងនឹកណាស់ ស៊ីឈិញហ៊ុនថ្លាមធំមែនលែងខ្លាចស្លាប់ហើយហ៎ ធ្វើបែបនេះដើម្បីការពារភាពស្អាតស្អំរបស់ទ្រង់តែមើលទៅអារម្មណ៍ពូកញ្ជ្រោលរលត់អស់ហើយ ល្អស៊ីឈិញហ៊ុនអូនប្រកែកណាស់ អរប្រគុណព្រះអង្គដែលសរសើរខ្ញុំម្ចាស់ក៏មានអារម្មណ៍ថាខ្លួនឯងឆ្លាតមិនធម្មតាដែរសរុបសេចក្តីទៅលទ្ធផលចេញមកល្អគ្រប់គ្រាន់ហើយតួត្រង់មិនប្រទានរង្វាន់ខ្ញុំម្ចាស់ក៏ចាត់ទុកថាយកគុណសម្បត្តិលុបលាងទោសដែរ ធ្វើបែបនេះមិនកើតមានគុណត្រូវបានរង្វាន់មានទោសត្រូវពិន័យគ្មាននរណាគេចផុតទេ ព្រះពរព្រះអង្គ ព្រះរាជអង្គការតាមប្រតិយនៃព្រះមហាក្សត្រព្រះរាជប្រកាសថាស្រមឯកយាយបានប្រព្រឹត្តបទល្មើសអសិលធម៌ល្មើសនឹងវិន័យក្នុងរាជវាំងត្រូវទម្លាក់តំណែងមកត្រឹមចៅអ៊ីចាប់រាជសារស្នំឯកគុយហ្វៃមិនមែនទេគឺយាយចៅអ៊ីសូមទទួលរាជសារ ស៊ីឈិញហ៊ុនស្រីបិសាចឯងនេះយើងត្រូវតែសម្លាប់វាឲ្យបាន ព្រះអង្គរាជទូតមកពីនគរខាងជើងមកដល់ហើយព្រមតែថ្វាយរាជសារថ្វាយព្រះអង្គផងដែរ នគរភៀកខាងជើងហ៊ានមើលងាយមនុស្សដល់ម្លឹងផងថែមទាំងក្អេងក្អាងថានឹងប្រើមុខមហូបមហាជើយើងយកឈ្នះរាមមហាជើយើងទៀតផងល្អប្រាប់ទៅពួកគេវិញថាយើងអនុញ្ញាតឲ្យគេប្រើផ្ទះបាយយើងក្រែងលោក្មេងមិនដឹងអីនគរនោះនិយាយថាយើងជិះជាន់ពួកវា ព្រះមហេសីខ្ញុំម្ចាស់ទៅលួចស្ដាប់រឿងអាស្រូវមួយឮគេថាថ្មីនេះរាជទូតនគរខាងជើងមក រាជទូតនគរខាងជើងឯង ព្រះមេឮថាមកប្រកួតស្នាដៃធ្វើម្ហូបជាមួយនគរយើង មានរឿងបែបហ្នឹងដែរឯង ត្រូវឲ្យព្រះមហេសីឮថាកំពុងប្រមូលផ្ដុំពួកចុងភៅក្នុងដំណាក់កាយាពិភាក្សាទប់ទល់នឹងពួកគេ សង្ឃឹមអីពួកចុងភៅអស់ហ្នឹងចេះតែធ្វើម្ហូបគ្មានជាតិគ្មានចៅហ្នឹងមករងយានសង្ឃឹមថាពួកគេយកឈ្នះបានទេក្នុងខ្លួនគិតអីតែនបាយឆាប្រចាំតកូលស៊ីឆ្អិនហើយយកឲ្យត្រង់ទៅឆ្ងាញ់ណាស់ ព្រះមហេសីពូកែមែនក៏ប៉ុន្តែយកបាយកកថ្វាយត្រង់បែបនេះអាចត្រូវទណ្ឌកម្មទេ ថៃហួរនាងចំអឯងមិនស្គាល់របស់ល្អមែនបាយឆាឆ្ងាញ់ដល់ម្លឹងបើត្រង់ហ៊ានទម្លាក់កំហុសដាក់ខ្ញុំទៀតខ្ញុំនឹងឈប់ធ្វើឲ្យត្រង់សោយទៀតហើយ មុននឹងលោកសោយអី ខ្ញុំបានឃើញវិធីធ្វើម្ហូបរបស់អ្នកនាងប្លែកខុសពីគេធ្វើឲ្យខ្ញុំពេញចិត្តណាស់ញញឹមនេះគឺញញឹមចេញពីចិត្ត សម្ដីផ្អែមក្រាន់បើលោកជាអ្នកណាមកទីនេះធ្វើអ្វីដែរ ខ្ញុំបាទលូឡានយាកាលដែលខ្ញុំមកទីនេះគឺដើម្បីធ្វើម្ហូប អូតាមពិតជាចុងភៅម្នាក់ដែរតែអញ្ចឹងធ្វើតាមសប្បាយចុះ ម្ហូបបាយឆាមួយមុខនេះពណ៌ល្អឥតខ្ចោះក្លិនឈ្ងុយដិតអារម្មណ៍មើលដឹងថាការប្រើប្រាស់ភ្លើងបានល្អអ្នកនាងអាចកែបាយធម្មតាទៅជាម្ហូបពិសេសបើចេះថាស្នាដៃអ្នកនាងមិនធម្មតាទេ ប្រកាសហើយនេះជាជំនាញមូលដ្ឋានដែលមានក្នុងការប្រឡងធ្វើចុងភៅ ក៏ប៉ុន្តែម្ហូបនេះបើដូរវិធីផ្សេងធ្វើវិញប្រហែលជារសជាតិរឹតតែឆ្ងាញ់ជាងនឹង វិធីបែបណាទៅសាក់ប្រាប់មកមើល បើអ្នកនាងចង់ទស្សនាហើយអញ្ចឹងខ្ញុំបង្ហាញស្នាដៃបន្តិចហើយ លោកឡានជាម្នាក់នេះមានជំនាញចុងភៅមិនធម្មតាមែនមិនមែនមនុស្សពូកែតែសម្ដែងទេវ៉ាគ្រឿងក្រអូបបុរាណម្ទេសទេវតាផ្កាឈាមមាន់ក៏យកមកប្រើដែរខ្ញុំមិនដែលឃើញគ្រឿងទេសនេះក្នុងផ្ទះបាយពីមុនមកទេមើលទៅម្នាក់នេះមិនមែនមនុស្សក្នុងវាំងទេ អ្នកនាងលក់មើលទៅ របៀបផ្សំគ្រឿងប្លែកពីចិនកណ្ដាលតែមានរសជាតិប្លែកម្យ៉ាងអញ្ចឹងលោកគឺជា ខ្ញុំជាមនុស្សនគរខាងជើងនគរជើតាំងខ្លួនជានគរឋានសួគ៌ខ្ពស់ជាងគេចូលចិត្តរិះគន់ម្ហូបតំបន់ផ្សេងថាមិនឆ្ងាញ់ខុសរូបមន្តអ្នកនាងជាមនុស្សកម្រដែលមានចិត្តទូលាយបែបនេះ ក្នុងនាមជាចុងភៅម្នាក់បើមិនបើកចិត្តយកម្ហូបតំបន់ផ្សេងមិនអាចរីកចម្រើនខ្ញុំសុំសួរមួយអាចបង្រៀនខ្ញុំពីរូបមន្តធ្វើម្ហូបមួយមុខនេះបានដែរទេ
ត្រូវហើយសម័យទំនើបនិងបុរាណមិនដូចគ្នាទេសម័យទំនើបគេផ្ដោតលើការចែករំលែកតែសម័យបុរាណវាជារបស់មានតម្លៃមិនងាយផ្ទេរផ្ដេសផ្ដាស់ទេមិនអីទេបើមានអារម្មណ៍ទើសទាល់នឹង5អញ្ចឹងណាហើយចុះ អ្នកនាងគិតច្រើនពេកហើយត្រឹមរឿងតូចតាចប៉ុណ្ណឹងខ្ញុំនឹងបង្រៀនទាំងអស់មិនលាក់លៀមឡើយ ពិតមែនទេលូឡានយេលោកជាមនុស្សល្អពិតមែន ព្រះអង្គយាងមកដល់ហើយ ហើយទ្រង់មានចំោះជ្រូកទេដឹងមិនទាន់បានហូបផងយើងមកបាត់ហើយ ពេលនេះអូនមានផ្ទៃពោះមិនចាំបាច់សម្រក់ទម្ងន់ទេ អូព្រះគុណព្រះអង្គសុកក៏មិនយកចិត្តទុកដាក់ខុសប្លែកបើមិនមានល្បិចក៏មានបំណងអាក្រក់ដែរ មួយខែក្រោយដល់ថ្ងៃប្រកួតធ្វើម្ហូបរវាងនគរជើយើងនិងនគរខាងជើងហើយដល់ពេលនោះសង្ឃឹមថាអូនអាចតំណាងចេញទៅប្រកួត រឿងនេះគ្មានបញ្ហាទេក៏ប៉ុន្តែបើខ្ញុំម្ចាស់អាចឈ្នះនគរខាងជើងបានសូមព្រះអង្គបំពេញបំណងខ្ញុំម្ចាស់មួយមក យើងសន្យា ត្រឹមការប្រកួតតូចតាចប៉ុណ្ណឹងងាយដូចបកចេញចាំតែខ្ញុំឈ្នះសិនទៅខ្ញុំនឹងសុំត្រង់លែងលះចេញពីវាំងសម្ដីគ្មានភ័ស្តុតាងត្រូវធ្វើកិច្ចសន្យា យ៉ាងម៉េចខ្លាចយើងកន្លះសម្ដីហ៎ ចង់ទុកស្នាមព្រះហស្ថត្រង់ជាអនុស្សាវរីយ៍តា បើដល់ពេលនោះនាងចង់ចាក់ចេញមែនយើងនឹងផ្ដល់សេរីភាពឲ្យនាងទៅចុះ លូឡានយេមិនក៏លោកមកទីនេះ ប្រហែលថ្ងៃទៀតដល់ថ្ងៃប្រកួតធ្វើម្ហូបអ្នកនេះប្រកែដល់ម្លឹងច្បាស់ជាតំណាងឲ្យមហាជ័យហើយ ច្បាស់ជាអញ្ចឹងហើយ ស្រុកខ្ញុំសឹងតែគ្មានទន្លេទាល់តែសោះត្រីប្រភេទនេះខ្ញុំទើបតែឃើញលើកដំបូងអាចធ្វើឲ្យខ្ញុំមើលឃើញបានទេថាត្រីប្រភេទនេះត្រូវធ្វើបែបណា វិធីងាយៗទេមិនបាច់ត្រូវការចំអិនពិសេសទេយកចំហុយបានហើយដល់ពេលនោះខ្ញុំបង្រៀនរូបមន្តដល់លោក បែបនេះរំខានអ្នកនាងពេកហើយ មិនអីទេលោកធ្លាប់បង្រៀនខ្ញុំច្រើនមុខដែរនេះទុកថាជាការសងគុណទៅចុះ ចង់ដឹងថាអ្នកនាងឈ្មោះអីដែរ ខ្ញុំឈ្មោះសេឈិងហ៊ុនហើយខ្ញុំអ្នកនាងស៊ីបាន អ្នកនាងហ៎មើលទៅនាងមិនតរៀបការទេអ្នកនាងធ្លាប់ទៅភៀកខាងជើងទេ មិនធ្លាប់បានទៅទេតែខ្ញុំរៀបគម្រោងអស់ហើយចាំតែការប្រកួតចាប់សពក្រុមព្រះអង្គនឹងអនុញ្ញាតឲ្យខ្ញុំចេញពីវាំងខ្ញុំនឹងទៅលេងនគរខាងជើងភ្លក់ម្ហូបនៅទីនោះ ដល់ពេលនោះលូឡានយាស្ម័គ្រចិត្តនាំផ្លូវជូនអ្នកនាង សម្រាប់បែបនេះចុះមិនថាលទ្ធផលបែបណាក៏ខ្ញុំនៅរាប់អានមិត្តម្នាក់នេះដែរ សូមអញ្ជើញរាជទូតដោយដែនដីនគរខាងជើងមកកាន់ទីប្រកួត មុនពេលការប្រកួតចាប់ផ្ដើមទូលបង្គំចង់សូមព្រះអង្គមហាជ័យនៅរង្វាន់លើកទឹកចិត្ត ចង់បានអីនិយាយមកចុះ ទូលបង្គំសូមរៀបការជាមួយអ្នកនាងស៊ីឈីហ៊ွန်បើទ្រង់សប្តិសូមជួយសម្រេចបំណងនគរខាងជើងសុខចិត្តបោះបង់ការប្រកួតព្រមទាំងដកទ័ព ក្អេងក្អាំងស៊ីឈិញហ៊ុនជាព្រះមហេសីនៃមហាជ័យយើងលោកមានសិទ្ធិអីមកប្រាថ្នាចង់បានទ្រង់ ចាំជាស្រីកញ្ជ្រោងកន្ទុយ9មែនសំបីទូតនគរខាងជើងក៏ត្រូវនឹងបាត់វង្វេងអស់ដែរ មិនស្មានថាអ្នកនាងជាព្រះមហេសីសោះសម្រាប់ដោយទេពធីតាចុះពីលើមេឃមានតែមួយគ្មានពីរទូលបង្គំនិយាយត្រង់អ្នកនាងស៊ីមិនមែនស្ត្រីធម្មតាឡើយមិនគួរណាខំខាំងទ្រង់ក្នុងវាំងបិទចិត្តទេម្យ៉ាងទៀតធ្វើបែបនេះអាចដោះដូរសន្តិភាពតាមព្រំដែនធ្លាប់ឮមកថារាជវង្សនគរជ័យចូលចិត្តដោះដូរចំណេញបែបនេះណា អរគុណលោកម្ចាស់ដែលបានសរសើរខ្ញុំស៊ីឈិងហ៊ុនមិនមែនវត្ថុកម្មសិទ្ធិអ្នកណាទេនគរជ័យយើងរឹតតែមិនយកជីវិតស្ត្រីមកធ្វើការលះបង់ដើម្បីបង្ហាញរិទ្ធិរបស់ខ្លួនក្នុងការប្រកួតលើកនេះនគរជ័យច្បាស់ជាទទួលបានជ័យជំនះហើយសង្ឃឹមថាលោកម្ចាស់នឹងរក្សាពាក្យសន្យា ការប្រកួតចាប់ផ្ដើម មុខម្ហូបដែលទូលបង្គំធ្វើនៅពេលនេះគឺឆាជូអែម ឆាជូអែមក្រៃនេះជាមុខម្ហូបមហាជ័យយើងហី មិនខុសទេតែសាច់ដែលពួកយើងធ្វើលើកនេះប្លែកពីធម្មតាពួកយើងប្រើសាច់បុកអូតដែលហាប់ណែនមកពីនគរខាងជើងសាច់មានភាពម៉ត់ខៃដាក់ចូលមាត់រលាយប្រៀបដូចសាច់ជ្រូកនគរជើងវាអាចបង្កើនរសជាតិឲ្យកាន់តែឆ្ងាញ់ដាច់ ថៅហួរសាច់ផ្លូវនៅឯណា មិនដឹងទេស៊ីឈិងហ៊ុនម្ហូបដែលអញត្រូវធ្វើសាច់ជ្រូកជាគ្រឿងដែលខ្វះមិនបានបើគ្មានសាច់មួយនឹងចាំមើលឯងមានសមត្ថភាពធ្វើគ្រប់គ្នាភ្ញាក់ផ្អើលទេ យេជយៀនសាច់របស់ខ្ញុំនៅឯណា មិនដឹងត្រង់ចង់និយាយពីអីទេ នេះជាពេលត្រូវដណ្ដើមកិត្តិយសជូនជាតិមិនមែនពេលនាងយកឈ្នះចាញ់ទេនាងឈួតកាយលែងឡើងហើយ ព្រះមហេសីកុំទម្លាក់កំហុសឲ្យខ្ញុំម្ចាស់បែបនេះខ្ញុំម្ចាស់ចាំអត់មើលថាបើគ្មានសាច់បែបនេះទ្រង់អាចធ្វើម្ហូបអីចេញកើតទៀត
ល្អយើងនឹងធ្វើឲ្យនាងមើលថាយើងខ្លាំងប៉ុណ្ណាអស់ពេលហើយ ស៊ីឈីងហ៊ុននេះជាមុខម្ហូបដែលនាងយកមកប្រកួតទេចង់តែសើចអាយ៉េះមកទេស្ពៃបូកូអន់សូម្បីអ្នកក្រឃើញហើយមិនចង់ធ្វើហូបផងស្មានមិនដល់ថាយករបស់នេះមកប្រកួតសោះ វាទៅក្បាលនាងនេះ នាងម្ហូបប៉និតផ្ចិតផ្ចង់បែបនេះយើងមិនធ្លាប់បានឃើញពីមុនមកទេមានក្លិនឈ្ងុយដូចទឹកដោះគោតិចតិចនិងក្លិនប្រហើរដូចស្មៅខ្ចីតិចតិចស្នាដៃធ្វើម្ហូបរបស់នគរខាងជើងពិតជាមិនធម្មតាប្លែកមាត់ពិតមែនលើកនេះព្រះមហេសីចាញ់គ្មានផ្លូវតតាំងឡើយ មេដានគរចៅយើងមិនទាន់ចាញ់ទេបុត្រជឿជាក់លើព្រះមហេសី ត្រឹមស្ពៃអន់មួយសោះមិនចេះខ្មាស់គេមែនហើយត្រឹមស្ពៃមួយដើមអាចមានលក្ខណៈពិសេសអីទៅឈិញកុំខ្លាចអីសម្រាប់យើងវិញម្ហូបអូនធ្វើតែងតែឆ្ងាញ់ជាងគេជានិច្ចនៅក្រោមមេឃនេះឆ្លៀតពេលនេះធ្វើឲ្យពួកគេភ្លឺភ្នែកទៅ អេនេះជាក្លិនឈ្ងុយអីហ្នឹងមិនក៏ឈ្ងុយអីឈ្ងុយយ៉ាងនេះ ព្រះម៉ែព្រះមេដានេះជាសុបស្បៃមហាជ័យ សុបស្ពៃមហាជ័យ ស៊ុបមានភាពថ្លាឆ្វង់ថ្មីត្បិតតែមើលទៅសាមញ្ញតែវារក្សានៅរសជាតិដើមនៃគ្រឿងផ្សំ ម្ហូបបែបនេះសោះអាចយកឈ្នះនគរខាងជើងបានដែរអីម្ហូបអន់សាមញ្ញបែបនេះមិនសមយកមកបង្ហាញក្នុងទីលានទេតាមខ្ញុំម្ចាស់មើលទៅព្រះមហេសីចង់តែទាញចំណាប់អារម្មណ៍ប៉ុណ្ណោះ បិទមាត់ទៅ ព្រះអង្គសាក់ភ្លក់មើលទៅព្រះអង្គយល់ថាមុខម្ហូបសុបស្បៃរបស់ខ្ញុំម្ចាស់យ៉ាងម៉េចដែរ មែនហើយព្រះអង្គឆាប់មានបន្ទូលទៅរសជាតិវាយ៉ាងម៉េចដែរ ឆ្ងាញ់ណាស់រសជាតិមានតែនៅឋានសួគ៌ប៉ុណ្ណោះឋានកណ្ដាលកម្រនឹងបានភ្លក់ណា មិននឹកស្មានថាព្រះមហេសីលាក់ស្នាដៃដ៏វិសេសដល់ម្លឹងសោះ មិនដឹងថាលោកម្ចាស់យល់យ៉ាងណាដែរចំពោះលទ្ធផលនៃការប្រកួតនេះ ទូលបង្គំដឹងពីសមត្ថភាពត្រង់តាំងពីដើមមកម្លេះនគរខាងជើងចាញ់ហើយ នគរខាងជើងសុំចាញ់ហ៎ ហ៊ានស៊ីហ៊ានសងខាងពួកយើងសុំចាញ់ហើយលូឡានយាចាញ់ដល់អស់ចិត្តចូលចិត្តដឹងឈ្នះចាញ់ហើយលូឡានយាសុំទៅសិនហើយ សមជាមុខម្ហូបដែលព្រះអង្គចូលចិត្តតែមួយពិតមែនកន្លងមកគឺយើងមើលស្រាលព្រះមហេសីពេកហើយ ប៉ៃអ៊ីអរព្រះគុណដែលជឿជាក់លើខ្ញុំម្ចាស់ ស៊ីឈីងហ៊ុននាងស្រីកញ្ជ្រងគួរឲ្យស្អប់យើងនឹងធ្វើឲ្យនាងរស់មិនស្មើនឹងស្លាប់ សូមប្រកាសរាជសារពីបាក្សត្រយានីរាជសារមហាសត្យានីព្រះនាងយេស៊ូអ៊ីប្រព្រឹត្តអំពើខ្វះគុណធម៌គិតតែប្រច័ណ្ឌឈ្នានីនេះត្រូវទម្លាក់តំណែងមកស្នំធម្មតានិងឃុំខ្លួនពិចារណាទោសកំហុស មិនអាចទេមិនក៏មានដាក់ទោសខ្ញុំបែបនេះទម្លាក់តំណែងហ៎មិនក៏ទៅជាបែបនេះខ្ញុំជាសាច់ញាតិបង្ការរបស់ទ្រង់ណា អាយ៉ូស្រីស្នំសុំទោសដែលខ្ញុំនិយាយត្រង់មហាក្សត្រយានីនេះចាស់ហើយទ្រង់ធ្លាប់ប្រទានឱកាសឲ្យនាងម្ដងដែរគឺនាងខ្លួនឯងទេដែលមិនព្រមទទួលយកនោះមហាក្សត្រយានីត្រូវជាម្ចាស់មីងនាងមិនខុសទេក៏ប៉ុន្តែទ្រង់ជាបិតានៃនគរជើទាំងមូលដែរសូមនាងទទួលយកបរិយាសារទៅចុះ ឆ្នាំឯង ហ៊ានភ្នាល់ហ៊ានទទួល
រាជបុត្រទី2ទ្រង់ហ៊ានលើកសំណើហួសហេតុគ្មានហេតុផលចំពោះយើង អ្វីត្បិតទ្រង់មានឋានៈព្រះមហេសីតែទ្រង់ចង់បានសេរីភាពមិនគួរណាឃុំទ្រង់ក្នុងវាំងបិទចិត្តបែបនេះទេ ចាំតែការប្រកួតចាប់សពក្រុមព្រះអង្គអនុញ្ញាតឲ្យខ្ញុំចេញពីវាំងខ្ញុំនឹងទៅលេងនគរខាងជើងភ្លក់ម្ហូបនៅទីនោះ លូឡានយាខ្ញុំស្ម័គ្រចិត្តនាំផ្លូវអ្នកនាង សន្យាហើយណា បើស្រឡាញ់ទ្រង់ពិតមែនគួរតែគោរពតាមបំណងរបស់ទ្រង់ ចង់បានន័យថាម៉េច ឬទ្រង់មិនចង់បំពេញបំណងអ្នកនាងស៊ីទេចុះបើទ្រង់ព្រមទៅជាមួយទូបង្គំអ្នកនាងស៊ីប្រកួតចប់មិនសម្រាប់សិនទេ ធ្វើម្ហូបតិចតួចមានអីត្រូវហន់សម្រាប់ខ្ញុំវិញការធ្វើម្ហូបជាការលំហែខួរក្បាលលូឡានយាក្រែងថាទៅនគរខាងជើងវិញទេ មែនហើយដែលខ្ញុំមកពេលនេះគឺចង់សួរអ្នកនាងស៊ីព្រមទៅនគរខាងជើងនឹងខ្ញុំទេ ច្បាស់ជាព្រមនឹងឯងច្បាស់ជាព្រមនឹងឯង អញ្ចឹងល្អណាស់ខ្ញុំនឹងទៅប្រាប់ព្រះអង្គឥឡូវនេះដើម្បីបានចាក់ចែងជាមួយគ្នា អេឈប់សិនមិនក៏ត្រូវទៅនិយាយនឹងព្រះអង្គ ធម្មតាត្រូវកាត់ផ្ដាច់ទំនាក់ទំនងអ្នកទាំងពីរ ខ្ញុំជាព្រះមហេសីជើម្យ៉ាងទៀតខ្ញុំថែមទាំងមានបុត្រក្នុងពោះទៀត រឿងនេះខ្ញុំដឹងហើយបរិសខាងយើងមិនដូចបរិសនគរជើដែលគិតតែពីភាពបរិសុទ្ធនិងគេឈ្មោះស្រីជាធំទេខ្ញុំស្រឡាញ់អ្នកនាងស្រឡាញ់តាំងពីជួបអ្នកនាងលើកដំបូងម្លេះបើលូឡានយាម្នាក់នេះមានសំណាងបានអ្នកនាងធ្វើប្រពន្ធច្បាស់ជាសំណាងមួយជីវិតហើយខ្ញុំនឹងមើលថែគេដោយកូនបង្កើតមិនបាច់ទ្រាំនៅក្រោមព្រះអង្គជើទៀតទេត្រូវនឿយហត់និងច្បាប់ទម្លាប់រាល់ថ្ងៃអ្នកនាងនឹងក្លាយទៅជាម្ចាស់ស្ត្រីដែលមានក្តីសុខ ខ្ញុំដឹងហើយលោកនិយាយគ្រប់យ៉ាងសុទ្ធតែល្អក៏ប៉ុន្តែខ្ញុំទុកលោកត្រឹមជាមិត្តប៉ុណ្ណោះជឿជាក់ថាបិតាបុត្រម្នាក់នេះអាចផ្ដល់នូវកុមារភាពក្តីសុខបំផុតដល់គេដែរ បើគ្មានចិត្តលើខ្ញុំពិតមែនហេតុអីព្រមទៅនគរខាងជើងជាមួយខ្ញុំ លោកបែបជាយល់ច្រឡំហើយដែលខ្ញុំចង់ទៅនគរខាងជើងដោយសារចង់ឃើញពិភពខាងក្រៅដែលធំល្វឹងល្វើយជាងនេះនិងភ្លក់អាហារតាមតំបន់ដែលខ្ញុំព្រមទៅជាមួយលោកមកពីលោកជាមិត្តដែលយល់ចិត្តពីសិល្បៈនៃការធ្វើម្ហូបចំពោះលោកគ្មានលក្ខណៈស្នេហាអីទេ ខ្ញុំមិនខ្វល់ឲ្យតែព្រមទៅជាមួយខ្ញុំយើងនឹងធ្វើជាមិត្តល្អនឹងគ្នារហូតទៅ អរគុណដែលព្រមធ្វើជាមិត្តនឹងខ្ញុំមួយជីវិតតែពេលនេះខ្ញុំជាព្រះមហេសីនគរជើបាត់ហើយក៏ជាភរិយាមករងយាននិងជាមេដាគេថ្ងៃអនាគតខ្ញុំចង់បានសេរីភាពជាការពិតតែថាខ្ញុំមិនបោះបង់ពួកគេឡើយមិនក៏សម្ងាត់អីដល់ម្លឹងចង់នាំខ្ញុំទៅណានឹង ព្រះមហេសីបន្តិចទៀតទ្រង់ជ្រាបហើយ ព្រះមហេសីមកដល់ហើយ ឈិញថ្ងៃនេះជាថ្ងៃចម្រើនបច្ចុប្បន្នអូនបងមកចេញស្នាដៃធ្វើមីអាយុវែងឲ្យអូនផ្ទាល់ដៃនេះជាលើកទី1មិនដឹងថារសជាតិបែបណានោះទេសូមឲ្យអូនរួមទាំងបុត្ររបស់ពួកយើងមានអាយុយឺនយូរបឺនឆ្នាំ ឈ្ងុយដល់ហើយត្រង់ធ្វើតែផ្ទាល់មែនទេឈឺខ្លាំងដែរទេមិនមិនប្រយ័ត្នសោះអញ្ចឹង មិនអីទេមកពីមិនទម្លាប់ឈិញឆាប់សោយទៅទុកយូរលែងឆ្ងាញ់ហើយណាយ៉ាងម៉េចដែរឆ្ងាញ់អត់ ឆ្ងាញ់ណាស់ថ្ងៃក្រោយអាហាររាល់ពេលពឹងលើព្រះអង្គហើយកំពូលចុងភៅខ្ញុំចុះពីតំណែងបានហើយ ឈិញអរគុណដែលលះបង់ដើម្បីបងព្រមរស់នៅក្នុងវាំងនេះជាមួយបងតែបងមិនដាច់ចិត្តឃុំអូននៅក្នុងវាំងបិទចិត្តបែបនេះទេមានឃាតករ ថ្វាយបង្គំមហាសត្យានេះឃាតករទាំងអស់ត្រូវកងទ័ពតកូលស៊ីកំចាត់អស់ហើយពួកគេជាមនុស្សយាយជឿយានចាត់មក លោកប្រគល់សញ្ញាបញ្ជាទ័ពរួចហើយមិនក៏នៅបញ្ជាទ័ពមកសង្គ្រោះស្ដេចបានទៀត ទ្រង់មិនតបបានជ្រាបទេទ័ពតកូលស៊ីស្ដាប់តាមសញ្ញាបញ្ជាទ័ពមែនតែក៏ព្រមស្ដាប់តាមមនុស្សតកូលស៊ីដែរសង្ឃឹមថាទ្រង់យោគយល់ដល់ទ័ពតកូលស៊ីដែលបានបូជាជីវិតសូមគុំធ្វើបាបនៅមើលងាយព្រះមហេសីអី បងកូនស្ម័គ្រចិត្តលុតជង្គង់ខ្លួនឯងទេមិនពាក់ព័ន្ធនឹងមេដាឡើយ ព្រះមហេសី
មិនក៏ធ្វើបាបខ្លួនឯង ព្រះមេដាសូមវល់ត្រង់ឲ្យខ្ញុំម្ចាស់ជួបព្រះអង្គតិចទៅ យានមានបន្ទូលថាមិនចង់ជួបមុខឯងទេទ្រង់ប្រាប់ថាធ្លាប់មានសន្យាជាមួយឯងពេលនេះគេនៅចង់សម្រេចតាមការសន្យានោះបញ្ញាប់ចេញពីវាំងជាមួយមេតបស៊ីទៅចាប់ពីពេលនេះទៅអ្នកទាំងពីរលែងជំពាក់គ្នាហើយ មករងយានត្រង់ឈួតមែនទេមានសិទ្ធិអីមកសម្រេចចំនួនខ្ញុំ លើកលែងទោសឲ្យបងផងឈិញថ្ងៃនេះបើបងដាច់ចិត្តចេញជួបអូនថ្ងៃក្រោយបងមិនដាច់ចិត្តឲ្យអូនទៅឡើយ ព្រះមហេសីត្រឡប់ទៅវិញទៅ ខ្ញុំមិនទៅមករងយានខ្ញុំនៅត្រូវធ្វើម្ហូបច្រើនទៀតឲ្យត្រង់សោយត្រង់មិនទាន់ដាក់ឈ្មោះឲ្យបុត្រយើងទេមករងយាន មេតបស៊ីឆាប់នាំកូនស្រីលោកទៅ ខ្ញុំមិនទៅទេមករងយានខ្ញុំម្ចាស់ប្រាប់ឲ្យដឹងចុះបើត្រង់ហ៊ានដេញខ្ញុំទៅមែននោះខ្ញុំនឹងរៀបការនឹងលូឡានយាហើយខ្ញុំនឹងឲ្យកូនព្រះអង្គហៅគេថាពុកពេលធំឡើងគេនឹងកំទេចនគរជ័យ ផ្ដេសផ្ដាស់ ម្ចាស់មីងជួយខ្ញុំម្ចាស់ផងម្ចាស់មីងដែលខ្ញុំជួលឃាតករព្រោះចង់កំចាត់ស្រីម្នាក់នោះមិនដែលមានបំណងយកជីវិតព្រះអង្គឡើយម្ចាស់មីងស្រីជង្គូតឯងនេះគិតតែរឿងប្រច័ណ្ឌគ្នានេះនឹងដណ្ដើមប្រុសឯងមិនសមជាមនុស្សតកូលយាយពួកយើងទេយល់ដល់ឯងជាក្មួយរបស់យើងនឹងបញ្ចប់ជីវិតឯងដោយសមរម្យទៅចុះ លោកពុកក្មេកឈិញហ៊ុនប្រហែលជាកើតអីទេ កុំនិយាយព្រៃផ្ដាស់ក្នុងពេលបែបនេះចុះបើទ្រង់កើតអីមែននោះតាចាស់នេះ សម្រាលហើយ ព្រះមហេសីសម្រាលហើយគឺទទួលបានព្រះបុត្រា លួយកប់លូខ្ញុំខ្លាចជាបិតាគេហើយ ទូលបង្គំបានធ្វើដល់តាគេហើយ ឈិញអូនហត់ហើយ ឈប់យកហើយថ្ងៃក្រោយឈប់យកកូនទៀតហើយ ឡោះឈប់យកហើយមានមួយគ្រប់ហើយ បើមានទាំងបុត្រាបុត្រីមកបង្គ្រប់ពាក្យល្អដូចជារៀងអែមដែរ ឡោះពួកយើងមកគ្រប់ពីល្អទៅ ហើយចាចំមែនហើយមិនក៏គ្មានកំណត់ផ្ដាល់ខ្លួនសោះអញ្ចឹងត្រង់ចង់បានបុត្រតែមួយអង្គឬចង់បានពីរអង្គឲ្យប្រកាន់ បងចង់បានអូនម្នាក់គត់តាមការកត់ត្រាក្នុងសៀវភៅប្រវត្តិសាស្ត្រព្រះចៅអធិរាជមោរងយាននិងព្រះមហេសីស៊ីឈិញហ៊ុនស្រឡាញ់គ្នាយ៉ាងជ្រាលជ្រៅថែមទាំងរំសាយស្រីស្នំចេញពីដំណាក់ខាងក្រោយថែមទៀតផងរឿងរ៉ាវទ្រង់បានចាជាប្រវត្តិសាស្ត្រ